អស្ចារ្យឲ្យតែព្យាយាមបាត់ជើងទៅចាប់លោកទេក៏មកត្អូញលោកប៉ាឡោទេនោះទេដល់ណាភ្លៀងម្លឹងហើយអត់ចាប់ទៅរាំងភ្លៀងទៀតណាអាហ្នឹងយើងតស៊ូឲ្យបានទ្រាំឲ្យបានព្យាយាមហ្នឹងព្យាយាមតាំងពីធ្វើទៀនព្យាយាមតាំងពីធ្វើសិលព្យាយាមតាំងពីធ្វើភាវនាព្យាយាមតាំងពីចម្រើននៅមេត្តាភាវនាគឺសេចក្តីល្អរវាងគ្នានឹងគ្នាព្យាយាមនឹងចិត្តអំណត់ជាគ្រូបង្ហាត់ឲ្យយើងចំណាំបើមិនសាងល្អជាប់ជាប្រចាំទួរស់រយឆ្នាំក៏ឥតបានការញាតិញោមជាយាមនឹងគឺជាគ្រូយើងបង្ហាត់យើងឲ្យឧស្សាហ៍ឲ្យនឹកឃើញរាល់ពេលវេលាដែលយើងខ្ជិលពេលខ្លះញោមធ្លាប់ខ្ជិលដល់ខ្លួនឯងញាតិញោមពេលខ្លះធ្លាប់ខ្ជិលធ្លាប់ខ្ជិលឯងថ្ងៃហ្នឹងដូចមិនទៅទេដូចខ្ជិលណាពេលខ្លះញោមកើតភាពឧស្សាហ៍ទោះពេលនោះលំបាកយ៉ាងណាហើយតែញោមព្យាយាមមកបានណែញាតិញោមឯងអញ្ចឹងបើសិនជាពេលដែលយើងខ្ជិលយើងយកធរឧស្សាហ៍យកមកដាក់លែងខ្ជិលឡើយញាតិញោមខ្ជិលដោយសារអត់ធរឧស្សាហ៍តែហើយបើមានធរឧស្សាហ៍លែងមានធរខ្ជិលហើយញោមណាធរខ្ជិលមានប្រមាណញាតិញោមដឹងហ៎មាន1ក្តៅពេក2ត្រជាក់ពេក3ល្ងាចពេក4យប់ពេក5ក្លៀនពេក6ស្រេកពេកញាតិញោមនឹងធរខ្ជិលហើយញោមណាដឹងហ៎ឧទាហរណ៍ថាព្រឹកពេកអូចាំបើកថ្ងៃតិចទៅព្រឹកណាដូចមិនទាន់បើកថ្ងៃផងចាំមើលថ្ងៃវាបើកតិចទៅអាចទៅល្មមស្រួលស្រាប់តែបើកថ្ងៃចាំថ្ងៃអាសៀលតិចទៅក្តៅហ៎ណាញោមណាក្តៅហ៎ដល់តែពេលរសៀលហើយចាំយប់ម៉ោងទៅដូចស្រួលបន្តិចតិចសំណុកដើរតែម្ដងនៅបើកថ្ងៃរៀងរសៀលអញ្ចឹងដូចរៀបស្អុះបន្តិចដល់តែពេលយប់ចាំព្រឹកវិញតែម្ដងទៅតើព្រឹករៀបចេញដូចឃ្លានណាចាំហូបបាយហើយសិនហូបបាយសម្ហេតតិចសិនណែដូចតាំងពោះដល់ហើយតើតាំងពោះហើយសម្ហេតតិចទៅវាស្រក់បាពោះឡើងវិញស្រេកឃ្លានមកទៀតញាតញោមស្រេកងងនេះស្រេកនេះស្រេកនោះស្រេកនេះស្រេកនោះនឹងឯធរខ្ជិលណែញាតញោមដឹងធរខ្ជិលហើយញោមណាដឹងដឹងញោមយាយអីតើកាយតិចទៅបានដឹងអើនេះគឺក្នុងចំណុចនៃពោឆាងគៈធរទាំងឡាយ7ក្នុងចំណុចទី3គឺវិរិយៈទី4បៃតិប្រែមកតែឆ្អែតចិត្តយើងច្រើនលឺតែអញឆ្អែតចិត្តជាមួយកូននឹងតែហ្មងអានឹងឆ្អែតរបស់ញាតិញោមផ្សេងឯណាឆ្អែតចិត្តតែហ្មងកើតមកជាតិនេះបានកូនអាក្រក់ខុសគេឆ្អែតចិត្តតែខ្ញុំឯញាតិញោមដែលលឺគេថាអញ្ចឹងឯងដែលលើគេពលអូយឆ្អែតចិត្តណាស់កូនស្រីមួយអាលួយដូចប្រហុកដែលលើឯងញាតិញោមនេះថាអញ្ចឹងគេលោះស្រីស្រីអន់ចិត្តអីប៉ិនអាត្មាលើយាយយាយពលតែអញ្ចឹងមែនតែញាតិញោមណាមួយទៀតបានកូនប្រុសមួយព្រួយអើយព្រួយឥឡូវស្រាប់តែកូននឹងបដើជក់ម៉ាបដើញៀនឆ្នាំបដើសែកគ្រឿងញៀនដើរទៅជើងកាសឆ្អែតចិត្តឲ្យខ្ញុំជាតិនេះណាញាតិញោមនឹងឆ្អែតរឿងញាតិញោមមិនមែនឆ្អែតថ្នាក់អរិយបុគ្គលទេញាតិញោមថ្នាក់ឆ្អែតចិត្តឆ្អែតចិត្តក្នុងទីនេះសំដៅលើឆ្អែតដោយសេចក្តីល្អមើលព្រះតមានវិភាកមើលញាតិញោមព្រះអង្គបានត្រាស់ដឹងដំបូងក្រាន់តែគង់លើរតនបល្ល័ង្កបៃតិព្រះអង្គណាញាតិញោមសោយតែបៃតិទេគឺដោយសេចក្តីរីករាយក្នុងសេចក្តីល្អដែលលោកបានធ្វើនោះអស់7ថ្ងៃចុះអំពីរតនបល្ល័ង្កគង់នៅភីអេសាននៃរតនបល្ល័ង្កសំឡឹងរតនបល្ល័ង្កដោយមិនប្រព្រឹត្តភ្នែកអស់7ថ្ងៃយើងធ្វើបានទេញោម7ថ្ងៃអត់ប្រព្រឹត្តភ្នែកគាត់តែយើងសំឡក់គ្នាណា
កន្លះម៉ោងអត់បានទេមែនទេញ៉ែនេះចង់ដឹងតាណាព្រិចមុនព្រិចមុនសាក់លប់មើលអត់បានកន្លះម៉ោងអាត្មាធ្លាប់សាក់ជាមួយព្រះអង្គផិនវទីហើយញ៉ែនេះហ្នឹងហើយសាក់គ្រីហើយអត់បានកន្លះម៉ោងញ៉ែនេះហើយយើងគិតមើលព្រះសម្មាសម្ពុទ្ធព្រះអង្គសាក់រហូតក្រាន់តែអត់ប្រិចភ្នែកអស់7ថ្ងៃដោយព្រះអង្គសោយវិមុតសពគឺបៃតិព្រះអង្គឆ្អែតដោយសារព្រះអង្គបានត្រាស់ដឹងនៅធញ៉ែនេះមែនបៃតិគឺការឆ្អែតចិត្តឆ្អែតដោយន័យឆាត់យល់ឆ្អែតមួយគឺឆ្អែតក្នុងការប្រព្រឹត្តបុណ្យឆ្អែតមួយគឺរីករាយក្នុងការប្រព្រឹត្តសេចក្តីល្អមានបៃតិរីករាយជាមួយនឹងបៃតិជ្រះថ្លាជាមួយនឹងបៃតិហើយបើអ្នកប្រព្រឹត្តអំពើអាក្រក់នានាផ្សេងផ្សេងញាតិញោមបលំបកៅបលំបកៅមកបន់កំចំបន់ទៅបាបកំចង់បាបណាស់ញាតិញោមកំចំបាបធ្វើសេចក្តីល្អកំរិតរីករាយនឹងសេចក្តីល្អធ្វើនេះកំទាស់រឿងនេះច្រើនណាស់ញាតិញោមបលំបកៅញាតិញោមដែលស្គាល់ពាក្យហ្នឹងហ៎បលំបកៅបលំបកៅមិនដឹងឯណាមិនដឹងឯណីណាញាតិញោមមិនដឹងប្រកាសត្រង់ណាត្រង់ណីយកយើងទៅបន់ចឹងតើនេះបន្តិចទៅស្ដាប់ធនបន្តិចទៅដកចិត្តមកទៅស្ដាប់ឯនោះបន្តិចទៅអោះធ្វើនេះបន្តិចដកចិត្តទៅនេះបន្តិចទៅរឿងនឹងឯងគេហៅថាបលំបកៅมันមានភាពប្រកាសម៉ត់ចត់ខ្លួនឯងហើយបើខ្លួនឯងអត់ម៉ត់ចត់ទេញាតិញោមចំណាំមើលចុះរាល់មនុស្សទាំងឡាយដែលភាពជាអ្នកធំលើបុគ្គលនានាញោមជាថៅកែគេញោមជាមេគ្រួសារគេញោមជាប្រធានគេបើពាក្យសម្ដីយើងអត់ប្រកាសបលំបកៅដោយអាត្មាថាអញ្ចឹងចិត្តអត់ប្រកាសពេលខ្លះមិនដឹងភារៈខ្លួនឯងជាអីលេងសើចជាមួយជ្រុលពេកកូនចៅមិនសូវខ្លាចទេញោមចំណាំមើលមើលបើមិនជឿដោយអាត្មាថាពេលខ្លះបើយើងមើងម៉ាត់ចិត្តយើងចង់ដែរតែមិនបលំបកៅធ្វើអីក៏ប្រកាសកូនចៅបែបខ្លាចតិចហើយណាញាតិញោមណាមែនអាត្មានឹងចាស់ទុំជាងញាតិញោមទេប៉ិនបើញោមជឿសាក់លោមមើលបើយើងធ្វើមេគេណាឧទាហរណ៍មេគ្រួសារមេក្រុមហ៊ុនអីយូរយូរទៅបើយើងរៀបមីបលាន់បកៅអាចិត្តក៏មិនប្រកាសនិយាយលេងនិយាយសាច់មិនដឹងទៅពេលណាធ្វើការមិនដឹងទៅពេលណាប្រកបកិច្ចការកូនចៅមិនសូវខ្លាចញាតិញោមទេតែបើប្រកាសបើម៉ត់ចត់បើនិយាយត្រង់ពាក្យណាដែលនិយាយបានដែលមានប្រយោជន៍សំហាស្ដីនោះគឺពាក្យនោះឯងធ្វើឲ្យអ្នកក្រោមអាវាតយើងខ្លាចយើងគោរពយើងពេលខ្លះក្រណិកហេមក៏ស្ដាប់យើងដែរណាញាតិញោមពាក្យមួយថាសម្ដីណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបសម្ដីជាការក្លិនក្លាប់ទោះកហេមស្ងាប់ក៏គេស្ដាប់មកញាតិញោមចង់ឲ្យដល់ចំណុចអាកហេមឲ្យស្ងាប់មកញាតិញោមបានគេស្ដាប់យើងទៀតណាហើយបើយើងអត់ប្រតិជ្ញាអត់ប្រកាសដោយខ្លួនឯងទេមិនសូវមានអ្នកខ្លាចគ្រាន់តែគេមិនខ្លាចចោះចិត្តខ្លួនឯងវារីមារយ៉ាងណាណាញាតិញោមណាស្ដាប់បានអត់ញោមតើចំណែកទី5ទី5បសុទ្ធិគឺសេចក្តីស្ងប់ស្ងប់ចិត្តមួយទៀតញាតិញោមចិត្តសពថ្ងៃថាស្ងប់អត់ទាន់ស្ងប់ទេណាយើងគ្រប់គ្នាហ្នឹងណាតែជាសពះលោកនៅដឹកមែនឃើញនៅដឹកមែនប៉ិនចិត្តបែបនៅរតនគិរីក៏មិនដឹងដែរណាញោមណាញោមណាពេលខ្លះសពះយើងនៅដឹកនៅមុខដឹកមែនប៉ិនមិនដឹងទៅដល់ណាទេខ្លះរត់ដល់ពេញក៏មានខ្លះរត់ដល់ទាំងភ្លៀងបារាវមិញនឹងគេយកខោអាវអីទុកអត់ទេណាញោមណាតែនឹងពេលខ្លះសពះនៅហ្នឹងរឿងដែលថាស្ងប់ចិត្តឲ្យស្ងប់ត្មងអត់ទាន់ស្ងប់ទេដរាបណានៅមាននិវរណៈធោះដរាបណានៅមានសង្យោជនៈធោះចិត្តអត់ស្ងប់ឡើយញាតិញោមនៅតែស្ទុះតែនេះស្ទុះតែនោះចិត្តមួយកើតមានឡើងចិត្តមួយទៀតរលត់បាត់ចិត្តមួយអកុសលកើតមានឡើងអកុសលទៀតបដិញទៀតចិត្តមួយកុសលកើតមានឡើង
អាចញ៉ាំងនៅចិត្តអកុសលដតេឲ្យជ្រះថ្លាក៏បានតែលើរឿងថាឲ្យស្ងប់ប្រកបតែម្ដងអត់មានទេញាតិញោមស្ងប់នេះព្រះតមានពភិបផងត្រង់ប្រកាសសម្ដែងឲ្យណត្ថិសន្តិបរិង្គសុខังពុំមានសេចក្តីសុខដតេក្រៃលែងឯណាជាងសេចក្តីស្ងប់ទេញោមញោមអើយអត់មានសេចក្តីសុខដតេក្រៃលែងជាងសេចក្តីស្ងប់ទេណាញាតិញោមស្ងប់នឹងគឺជាសេចក្តីសុខស្ងប់ចិត្តចាអំពើបាបស្ងប់ចិត្តចាអកុសលស្ងប់ចិត្តចាអំពើដែលមិនជាប្រយោជន៍សម្រាប់សង្គមជាតិរបស់ខ្លួនឯងសុខចិត្តឲ្យចិត្តនឹងស្ងប់តែឲ្យរីករាយក្នុងសេចក្តីល្អពេលខ្លះចិត្តអត់ស្ងប់ដេកក៏មិនសូវលក់ញាតិញោមស្មារតីប្រាប់ញាតិញោមណាបើចិត្តអត់ស្ងប់ដេកក៏អត់សូវលក់ដែរហើយបើចិត្តស្ងប់ដេកក៏លក់ស្រួលដែរញាតិញោមហើយបើចិត្តមិនស្ងប់ទេបន្តិចទៅរឿងអារឿងកេសហ្នឹងពេលខ្លះយកមកឆ្លោះគ្នាឯងញាតិញោមដែរឃើញពេលខ្លះរឿងកេសហ្នឹងនិយាយទៅនិយាយមកឆ្លោះគ្នាឯងឯនេះពេញដីញាតិញោមហើយគេនោះនៅប៉ិនដឹងអីផងហ្នឹងឯងឯនេះនៅមនុស្សឆ្លោះពេញទឹកពេញដីពេលខ្លះកសែតអាននៅហ្នឹងអ្នកដែលទួក្នុងកសែតនៅរតនគិរីនៅមណ្ឌលគិរីឯងនេះអានតែគ្នាឯងទាស់គ្នាឯងនេះញាតិញោមមួយទៀតគេវាយបុកក្នុងទូទាស់អ្នកនៅក្រៅទូទាស់ចាក់ចោះចាក់ឡើងបែកមុខគេដែរញាតិញោមវាបបែកអញ្ចឹងរឿងហ្នឹងញាតិញោមគេវាយគ្នាវាយបុកក្នុងទូទាស់អ្នកក្រៅនៅតាមកាហ្វេតាមអីឆ្លោះទាស់តែងគ្នាដែររឿងហ្នឹងឯងតែថាកាលណាមិនស្ងប់ហើយធ្វើអីក៏មិនបានញោមស្ដាប់ធម៌អញ្ចឹងដែរបើញោមអត់មានបាសទ្ធិគឺការស្ងប់ហ្នឹងទេគឺមិនអាចស្ដាប់ធម៌បានហើយមិនអាចស្ដាប់ធម៌យល់ទេណាញាតិញោមស្ដាប់មិនបានស្ដាប់មិនយល់ទេញាតិញោមបើតាំងចិត្តស្ងប់ស្ងប់ស្អាតហ្នឹងបានន័យថាពេលដែលស្ងប់អត់ឮសំឡេងអីទាំងអស់ឮសំឡេងធម៌មួយមុខគត់អាហ្នឹងគេហៅថាកំពុងតែស្ងប់បើញាតិញោមឯងស្ងប់ដើម្បីស្ដាប់ធម៌ទៅបានព្រះអង្គថាណត្ថិសន្តិបរិង្គសុខังហ្នឹងអត់សុខมันមានសេចក្តីសុខដល់ទេណាក្រៃលែងជាងសេចក្តីស្ងប់គឺការស្ងប់ចិត្តចាអំពើបាបទាំងពួងអញ្ចឹងបានអាត្មាប្រាប់ញោមថាជាពាក់គេຕົកនៅផ្ទះទៅហើយរឿងចៅរឿងកូនរឿងសុខភាពឯងຕົកនៅផ្ទះតែមកនេះធ្វើចិត្តឲ្យស្ងប់ដើម្បីស្ដាប់ធម៌ណាញាតិញោមស្ដាប់បានអត់កុំទោសមនុស្សរឿងកូនរឿងចៅຕົកនៅផ្ទះចាំដល់ផ្ទះចាំលីទៀតញាតិញោមណាបានកុំដល់ផ្ទះកុំប្រលះញាតិញោមកុំតិចតាលោកប្រាប់អញតែដល់ផ្ទះលះឲ្យណានេះទៀតមកស្ដាប់ធោះយើងស្ងប់បន្តិចណាមែនទេញាតិញោមធ្វើចិត្តឲ្យវាស្ងប់ប្រះចាក់នៅលោភៈប្រះចាក់នៅទោសៈចិត្តនឹងឯងស្ងប់ហើយស្ងប់ចិត្តនេះញាំងសັດរហូតដល់ព្រះនិព្វានក៏បានញាតិញោមមើលហើយរហូតដល់សុខតែមួយដែលព្រះអង្គលោកសរសើរមើលសេចក្តីណាដែលសុខក្រៃលែងជាសេចក្តីស្ងប់អត់មានទេណាញាតិញោមបើយើងខឹងគេយើងឈ្នាននេះច្នែនឹងគេយើងគុំគួននឹងគេរាល់ពេលរាល់វេលាសំបីដេកក៏មិនស្រួលដែររាល់ល្បិចយ៉ាងម៉េចគិតដើម្បីយាយីគេក៏មកគេមានជាងខ្លួនរោគយ៉ាងម៉េចដើម្បីឲ្យគេវិនិច្ឆ័យជាងខ្លួនចិត្តវាអត់ស្ងប់ណាញាតិញោមណានឹងបាសទ្ធិញោមណារះរះឲ្យញោមស្ដាប់ចំណែកទីប្រមាណមិញហ្នឹងខ្ញុំមកសួរមើលអ្នកស្ដាប់ទាំងអស់គ្នាហ្នឹងទី3ហ៎នេះទៅ3ឡើយ3តាំងនៅ40នាទីឥឡូវ1ម៉ោងឥឡូវហើយនៅ3ទៀតមែនខ្ញុំទីប្រមាណខ្ញុំឥឡូវស្មារតីរាប់ដល់ទៀតណាទី1សតិទី2ធម្មវិជ្ជៈទី3វិរិយៈទី4បៃតិហើយទី5មិញហ្នឹងស្អីគេ
បាសទ្ធិសេចក្តីស្ងប់ចិត្តអញ្ចឹងទីប្រមាណនេះទេមកដល់នឹងទីប្រមាណនេះទី5អញ្ចឹងទី3វិញទី3តអាត្មានឹងម៉ោង9យប់ហ្នឹងហើយចេះតែលេងល្បិចមួយលោកចង់ឲ្យលោកទេយូហ្នឹងហើយចំណែកទី6សមាធិដែលលើពាក្យសមាធិញ៉ែនាំទី6ហ្នឹងដែលលើញ៉ែសមាធិសមាធិសមាធិហ្នឹងប្រែមកថាតម្កល់ចិត្តញោមអើយឈឺកតម្កល់ចិត្តណាញោមណាឈឺនឹងជំនួសញោមកអកមុខនេះទេឈឺនឹងបើគឺយើងតម្កល់ចិត្តតម្កល់ចិត្តនឹងអីតាំងចិត្តតម្កល់ចិត្តសមាធិនេះមាន3ប្រភេទមានហីអ្នកសមាធិ1គឺសមាធិបែបថ្នាក់ទាបទី2មជ្ឈមៈសមាធិគឺសមាធិបែបកណ្ដាលទី3បណៃតាំងឬបណៃតសមាធិសមាធិបែបឧត្តមយើងពេលឥឡូវនេះថ្មែជឿថាបើមានមានត្រឹមតែហីអ្នកសមាធិសមាធិថ្នាក់ទាបរឿងឧត្តមសមាធិថ្នាក់ដល់ខ្ពស់មានតែព្រះអរិយបុគ្គលទេតែយើងបែបរមឃើញទេថ្នាក់ខ្ពស់ណាញោមណាបាទទៀតនឹងដឹងយ៉ាងម៉េចថប់ផងតម្កល់ចិត្តសត្វថ្ងៃហ្នឹងពាក្យថាតម្កល់ចិត្តតម្កល់ឲ្យអត់ដកវិញឯណាញាតិញោមញោមញោមឯតម្កល់ចិត្តតម្កល់អត់ដកវិញឯញាតិញោមតម្កល់ជាប់ហើយលែងដកមកវិញឯឧទាហរណ៍តម្កល់ចិត្តដើម្បីសុំ8គឺសុំ8អត់មានថយមក5វិញបានទេយើងឥឡូវខ្លះអត់ទេណាពេលសុំ8ដោយមិនសូវស្រួលថ្ងៃហ្នឹងសុំ5បានហើយបែរងាយបានពេលខ្លះណាញាតិញោមតែបើគេតាំងចិត្តតែតម្កល់តែក្នុងចិត្តតម្កល់ទុកក្នុងសិល8គឺ8អត់ដកទេហ្នឹងគេហៅថាសមាធិដោយតាំងចិត្តអត់មានដកមកវិញទេហើយមួយទៀតបើតម្កល់ចិត្តតែដើម្បីស្ដាប់ធម៌ក្នុងពេលហ្នឹងវេលាហ្នឹងវេលាណាក៏ដោយម៉ោងធម៌គឺញោមតម្កល់ចិត្តតែត្រូវតែស្ដាប់ទោះរវល់យ៉ាងណាក៏មិនខានដែរអានឹងគេហៅតម្កល់ចិត្តទោះឈឺសុកចិត្តយកកន្ទេលមកដាក់សម្រានហើយសម្រានហើយស្ដាប់ធម៌ទៀតណាញាតិញោមទោះរវល់សុកចិត្តយកវត្ថុមកដាក់នៅចង្កេះដាក់កាសក្នុងតិចសុកចិត្តទៅដាំបាយសុកចិត្តទៅដាំស្លោសុកចិត្តធ្វើនេះធ្វើនោះដោយសារអីដោយសារតម្កល់ចិត្តអត់ដកហ្នឹងគេហៅថាសមាធិតាំងចិត្តតម្កល់ទៅជាប់គឺមិនដកមកវិញទេស្ដាប់បានអត់តើហ្នឹងគឺតម្កល់ចិត្តឲ្យមាំញាតិញោមពេលដែលយើងតាំងចិត្តតម្កល់ចិត្តឲ្យមាំដូច្នោះធ្វើអីក៏សម្រេចដែរដូចគេធ្វើផ្ទះអញ្ចឹងជាងផ្ទះគេធ្វើផ្ទះគេតាំងចិត្តហើយគេតម្កល់ចិត្តគេសមាធិបើសិនគេអត់តាំងចិត្តអត់តម្កល់ចិត្តគេធ្វើផ្ទះអត់បានឲ្យញោមនៅទេជាងហ្នឹងញាតិញោមអាអ្នកដែលគេកាន់ការងារដូចជាគ្រូបរិញ្ញាបើគេមិនតម្កល់ចិត្តគេមិនតាំងចិត្តក៏កូនសិស្សអត់ចេះដែរទេសនាហ្នឹងបើអត់តាំងចិត្តអត់តម្កល់ចិត្តអត់សមាធិទេញោមមិនដឹងស្ដាប់ធម៌អីទេណាញាតិញោមណាមែនមែនញោមបំទេសឯណាសកវាកាមរុំពេញទឹកពេញដីឡូវហ្នឹងបើដោយសារតម្កល់ចិត្តក្នុងសមាធិដូចគ្នាប៉ុន្តែសមាធិយើងគឺបែបហីអ្នកសមាធិសមាធិថ្នាក់ទាបចំណែកញោមស្ដាប់ធម៌អញ្ចឹងដែរបើញោមស្ដាប់ធម៌អត់សមាធិក៏ស្ដាប់មិនបានដែរញាតិញោមញោមអើយសមាធិនឹងបាននៅបញ្ញាណាញាតិញោមណាកើតមាននៅបញ្ញាតម្កល់ចិត្តមកអត់ដកមកវិញទេអត់មានថ្ងៃណាមួយគេអូសទាញតែនិយាយជប់ស្ដាប់តរស្ដាប់ចម្រៀងវល់ថ្មីថ្មីឥឡូវព្រោះក៏អត់ដកដែរណាញោមណា
ដកអីញោមតាគេឧទាហរណ៍គេប្រាប់ដែរយាយអើយឈប់ស្ដាប់ធម៌ទៅណែយាយស្ដាប់យូរមកហើយគ្មានឃើញចេះវិរិយៈមួយផងហ្នឹងអញ្ចឹងឈប់ស្ដាប់ធម៌ទៅណែយាយណាឥឡូវស្ដាប់ចម្រៀងវិញព្រៃលោចេះច្រៀងឆ្លងឆ្លើយជាមួយតាណាព្រមស្ដាប់វិញញាតិញោមញោមខ្លះក៏ស្ដាប់ធម៌បានតែស្ដាប់តែមិនបានយល់មិនបានចាំតាំងអាត្មាជឿញាតិញោមធ្វើអីក៏ដោយធ្វើរាល់ថ្ងៃយ៉ាងម៉េចក៏ដោយក៏យល់មិនតិចដែរមែនទេញាតិញោមណាបើកុំអោយអត់សោះណាស្ដាប់វាដូចប្របាក់ស្ដាប់ណាស់ធរប៉ាន់បើមនីប៉ាឡោបែបមិនប្របាក់ឯងស្ដាប់ធរញាតិញោមថាស្រេចតែលើចំទៅដឹងតែខឹងតែខឹងស្ដាប់បានណាញោមណាមែនទេអាត្មាទេរាល់ថ្ងៃអញ្ចឹងតែនិយាយកតញ្ញូទៅគេរៀងខឹងតែកូនចៅខឹងបានទេតែគេស្ដាប់បានណាញាតិញោមគេខឹងយើងបើសិនជាគេស្ដាប់បានគេមិនអន់ចិត្តជាមួយយើងទេទេសនាពយល់ញាតិញោមទាញរបៀបណាដែលរយៈសម្រាប់ញោមមិនសូវចេះធោះឲ្យយល់ធោះពេលណាដែលញោមយល់ហើយញោមស្ដាប់បានញោមតានេះធោះទេសនាព្រោះហេតុតាស្ដាប់បានហើយរបៀបដែលចោះងូតទឹកគេមិនមែនចោះទៅដល់កដាលតលេងូតទេញាតិញោមនៅយើងមានតលេហ្នឹងដែលជីទៅដល់តលេងូតទឹកកដាលតលេញាតិញោមដែរហ៎ហើយក៏គេចោះពីច្រាំងតលេទៅម្ដងតិចម្ដងតិចទឹកល្មមធម្មតាគេងូតធម្មតាមែនទេញោមញោមមែនអត់គេមិនដែលជិះទូកកដាលតលេទៅដល់ហក់ផ្លូនកដាលតលេងូតហើយកក់សាប៊ូមិនម៉េចទៅកក់កដាលតលេពេលក្នុងកដាលទឹកហ្នឹងញាតិញោមដុសកែយ៉ាងម៉េចទៅអញ្ចឹងគេអត់ដែលងូតអញ្ចឹងទេគឺគេចុះពីច្រាំងតលេម្ដងតិចត្រឹមក្បាលជង្គង់ត្រឹមចង្កេះត្រឹមទ្រូងត្រឹមកអាចជាមួយបានក៏គេមួយទៅក្រោមទៅគេងើបទៅវិញដុសកែតែអីធម្មតាទៅការស្ដាប់ធម៌ដូចគ្នាបើមិនទាំងចេះផងប្រងស្ដាប់ភ្លាមអភិធម្មត្មងធ្វើម៉េចយល់ញោមហាញោមត្រូវមិនត្រូវញោមហើយបើយើងឈានចូលម្ដងតិចម្ដងតិចស្ដាប់ទៅតិចម្ដងតិចម្ដងយូរទៅព្រោះទៅព្រោះទៅហើយបើថាអត់ដែលចេះស្ដាប់ទេចូលទៅអភិធម្មអូយប្របាក់ស្ដាប់ធម៌ណាស់ចេញមកវិញហើយខ្ញុំច្រៀងទៀតណាញោមណាមែនមែនញោមយ៉ាងណាអញ្ចឹងសមាធិតម្កល់ចិត្តកុំដកណាញោមណាព្យាយាមយ៉ាងហោចណាបើញោមអត់ចាំថាវិរិយអំបាញ់មិនសួរថាអត់ចេះចេះតែ2នាក់នឹងយាយបើតាតាអាត្មាជឿចេះទាំងអស់បើចេះបន្តិចមែនថ្ងៃក្រោយញោមស្ដាប់ឬលោកទេវិរិយទៀតដឹងទេបើគេទេទៀតដឹងទេបើលោកសំដែងទៅថាវិរិយប្រែតែម៉េចដឹងទេដឹងក៏មិនហ៊ានថាហ្នឹងហើយអញ្ចឹងអាចដឹងញាតិញោមអាចយល់ហើយអាចដឹងថានេះធ្លាប់ទេធ្លាប់សំដែងត្រង់នេះនឹងឯងគឺតាំងចិត្តដោយមិនដកថយណាញាតិញោមវិរិយៈសមាធិហ្នឹងញាតិញោមណាទីប្រមាណទី6ឥឡូវចូលទីប្រមាណហ្នឹងហើយទី7តាំងទី7ចប់ហ្នឹងណាចប់ដោយលោកកត់លេខ7ហ្នឹងញាតិញោមអូហ្នឹងហើយអញ្ចឹងក្នុងវិលាទី7ពេលនេះទី7ដែរណោះទី7ពោជាងកៈ7លោកកត់លេខ7កកដាខែ7ហី7ច្រើនម៉េះអញ្ចឹងចប់ត្រឹមលេខ7ណាញាតិញោមពោជាងកៈ7គឺឧបេខាស្មើញាតិញោមកុំស្រឡាញ់ចិត្តថាចិត្ត1ស្រឡាញ់បងប្អូនខាងនេះចិត្ត1ស្រឡាញ់បងប្អូនខាងនោះអត់ទេចិត្តស្មើកុំថាវត្តនេះក្រាន់បើណាវិន័យត្រឹមត្រោះវត្តនោះកុំអោយតែត្រឹមត្រូវណាញោមណាកុំប្រកាន់អញ្ចឹងអាហ្នឹងមិនមែនអូពេខាទេញាតិញោមត្រង់ដែលយើងយកចិត្តមកថាអវ័យក៏ដោយព្រះពុទ្ធជាម្ចាស់តែមួយយើងដោយសាររឿងអញ្ចឹងតែឆ្លោះគ្នាដែរញាតិញោមលោកវត្តនេះល្អជាងលោកវត្តនេះ
វត្តនេះប្រកែជាងវត្តនេះព្រះវត្តនោះប្រកែណាព្រះវត្តនេះកុំអោយតែប្រកែដំបងឡើយលោកឯណាញោមលោកនេះប្រកែលោកនោះមិនសូវប្រកែយូរតែព្រះតែម្ដងព្រះវត្តនេះប្រកែព្រះនេះមិនសូវប្រកែហើយម៉េចព្រះប្រមាណអង្គមកផាត់តកាប់នឹងញោមញោមព្រះប្រមាណអង្គបាទហើយ5អង្គឥឡូវហ្នឹងបាក់បាន4អង្គនៅម្អងទៀតមិនទាន់ត្រាស់ប៉ុន្តែឥឡូវនេះសាសនាហ្នឹងព្រះអង្គណាញោមសាមណគោដំញោមហើយចុះបើញោមថាព្រះវត្តនេះប្រកែព្រះវត្តនេះមិនប្រកែម៉េចចោតព្រះសាមណគោដំយើងហ្នឹងអត់ប្រកែញោមអីណាញោមអពេខាហ្នឹងគឺចែកឲ្យស្មើព្រះសង្ឃឥឡូវហ្នឹងច្រើនអញ្ចឹងឯងញាតញោមពុទ្ធបរិស័ទហ្នឹងច្រើនអញ្ចឹងឯងលោកនេះក្រាន់បើទៅលោកនោះទៅដល់តែពេលទៅកន្លែងក្រាន់បើថាអត់ក្រាន់បើនេះមិនកើតទៅអញ្ចឹងញាតញោមគេថាឆ្អិនក្បាលហូបក្បាលឆ្អិនកតុយហូបកតុយអាហ្នឹងអត់ល្អទេញាតញោមសុកចិត្តឲ្យឆ្អិនទាំងអស់ចាំហូបវាឆ្អែតណាញោមណាមែនមែនញោមបើញោមឆ្អិនក្បាលហូបទៅក្បាលហូបទៅឆ្អឹងហ្នឹងជក់ញោចញោចទៅគេខ្លួនមិនទាន់ឆ្អិនផងឯងឆ្អិនក្បាលហូបក្បាលបាត់ដល់កតុយយកទៅកតុយសម្រាប់បក់ទឹកបោះត្រីហ្នឹងមានសាច់ឯណាអញ្ចឹងចាំឆ្អិនទាំងអស់ចាំហូបទៅបែបឆ្ងាញ់ជាងឯញោមអីតែញោមកំប្រកាន់ញោមកំថានេះវត្តនេះចេះវត្តនោះចុះវត្តនេះមិនល្អវត្តនេះល្អវារឿងដែលល្អរឿងខ្លួនឯងឯញោមកំបច្ចោតអ្នកដតីនោះរឿងដែលល្អរឿងដែលប្រសើររឿងខ្លួនឯងជាអ្នកគោរពប្រណិប័តបើខ្លួនឯងមិនប្រសើរខ្លួនឯងមិនស្អាតផងតើអ្នកណាអ្នកញ៉ាំងខ្លួនឯងឲ្យស្អាតជាងខ្លួនឯងញ៉ាំងខ្លួនឯងណាញោមមកស្ដាប់ធម៌ហ្នឹងមានអ្នកដាស់ទឿតឲ្យមកអត់ញ៉ាំងចិត្តខ្លួនឯងមកតែមួយហ្នឹងឯងទាំងអស់គ្នាហ្នឹងហ៎មិនមែនគេទៅអញ្ជើញ3 4ដងបានមកឯងមែនតែអ៊ំអើយអញ្ជើញមកស្ដាប់ធម៌អ៊ំណាលោកមនិចប៉ាឡោមកណាអ៊ំណាមកមកអ៊ំណាអើយដូចរវល់ហើយដឹងបានទៅអត់និយាយមកមកថាមកមកអាហ្នឹងវាអត់ក្រាន់ដើរទេណាញាតញោមតើតាំងចិត្តឲ្យស្អាតស្មើកុំស្រឡាញ់វត្តនេះស្អប់វត្តនេះណាញោមណាធ្វើបន់កុំប្រកាន់ធ្វើបន់ប្រកាន់ធ្វើមិនប្រយោជន៍ទេញោមធ្វើបន់ដែលល្អឲ្យតែពាក្យថាប្រសੰងសាសនាពុទ្ធមានហីនយានមានមហាយានញាតញោមមានថេរវាទគ្រប់សពទាំងអស់ប៉ុន្តែអ្វីក៏ដោយគោលការណ៍បំផុតសត្វលោកទាំងឡាយរួចចាក់ទុកដោយធម៌របស់ព្រះដែលមានវិភាកជាអង្គម្ចាស់ណាញាតញោមនឹងក្នុងចំណុចឧបេខាធ្វើចិត្តឲ្យស្មើស្រឡាញ់កូនក៏ស្រឡាញ់ស្មើដែរបើស្រឡាញ់មួយស្អប់មួយកូនដែលត្រូវស្អប់នោះដែលញោមស្រឡាញ់ពេលខ្លះវាត្រូវខកចិត្តខកចិត្តត្រូវពឹងតែកូនអត់សូវស្រឡាញ់គេបែរវេមកថាវិញម៉ែម៉ែកាន់ស្រឡាញ់កូនពៅម៉ែឯងខ្លាំងឯងឥឡូវមិនមករកខ្ញុំទៅអីអានឹងដល់ពេលហ្នឹងបានយើងឆ្អែតចិត្តតែញោមឆ្អែតមួយទៀតមិនមែនបៃតេដូចមិញឆ្អែតត្រង់ថាអូឆ្អែតចិត្តហើយអញខំបកើតខំចាំបែរយកមកអញ្ចឹងណាញាតញោមដោយសារអីស្រឡាញ់វាមិនស្មើហើយញាតញោមទាំងអស់ណាអាត្មាទាយទុកមកមានញោមខ្លះស្រឡាញ់កូនលំអៀងឡើយហ្នឹងមែនមែនប៉ិនមានលឺមាត់ណាញោមណាប៉ិនមិនមែនអ្នកភូមិសាមគ្គីហ្នឹងទេគេសរសើរសាមគ្គីគ្នាទេភូមិនេះឯងញោមហ្នឹងហើយបែបមិនឯងញោមណាប៉ុន្តែបើស្រឡាញ់កូនលំអៀងគឺអត់មានឧបេខានឹងទេព្រមវិហារធម៌មានធម៌នឹងដែរតាញាតញោមមនុស្សសត្វទាំងអស់មានឧបេខាដូចគ្នាមិនមែនឯងបានជាតិវណ្ណៈខ្ពស់ឃើញគេទៀតថោកអន់ថយអន់ក្រចូលចិត្តសែបគប់អ្នកមានអ្នកមានស្អប់ខ្ពើមអ្នកក្រខាក់ស្បោះចំពោះអ្នកក្រមិនមែនអញ្ចឹងទេញាតញោមប្រសង់ដូចគ្នាមិនមែនពុទ្ធបរិស័ទមានទៅបន់ពុទ្ធបរិស័ទអ្នកមានឯពុទ្ធបរិស័ទអ្នកក្រនិមន្តមិនខ្ចីមកមិនមែនអញ្ចឹងទេណាញាតញោម
ចែកស្មើគ្នាទាំងក្រហមទាំងបព្វជិតមានអបេខាធោដូចដូចគ្នាណាញាតិញោមប្រមាណហើយញោម7ហើយញោមណា7ហើយអ្នកស្មាបជាក្នុងពោឆាងកៈហ្នឹងទាំងឡាយ7យ៉ាងហ្នឹងពេលដែលព្រះដ៏មានពភៈព្រះអង្គសម្ដែងប្រារព្ធជាមួយនឹងព្រះមហាកាសបៈចប់រោគទាំងឡាយរបស់លោកដែលមានក្នុងខ្លួនណាញាតិញោមដែលមិញស្មាលើកឡើងតែលោកអាពាតពេលដែលស្ដាប់ពោឆាងកៈចប់ជាតែហ្មងញាតិញោមមើលហើយញោមស្ដាប់ចប់បែបឈឺចកេះហ្នឹងញោមណាមែនទេឈឺចកេះហ៎ញោមតែញោមក្នុងទឹកហ្មងមិនដែរហ្នឹងហើយពេលព្រះមហាកាសបៈស្ដាប់ធម៌ព្រះអង្គចប់ព្រះមហាកាសបៈជារោគនេះដែលរោគមុននឹងសម្ដែងធម៌ដែលព្រះអង្គមកសួរសពទុកបាញ់មិញញាតិញោមនៅបព្វលិកោហាហ្នឹងពេលដែលនៅទីហ្នឹងព្រះអង្គមកសួរទៅថាម៉េចហើយកាសបៈបបិទ្ធព្រះអង្គអើយកំឡុងដាបហើយណាព្រះអង្គចុកណាស់វេទនាណាធ្វើម៉េចប្រព្រឹត្តនៅកាយពលបានល្អប្រសើរទៅបានព្រះអង្គសម្ដែងថាពោឆាងកៈ7នេះកើតមានឡើងគឺជាធរញ៉ាំងឲ្យតាស់ដឹងគឺជាធរដល់នៅព្រះនិព្វានគឺជាធរញ៉ាំងមនុស្សឲ្យយល់ច្បាស់ពេលដែលស្ដាប់ទៅញ៉ាំងឲ្យយល់ច្បាស់ទៅលែងអាពាធទៅញាតិញោមជារោគអាពាធនឹងទៅហើយញោមជារោគជេរនឹងដែរណាញោមណារោគជេររោគខឹងរោគចំណែនរោគដែលធ្លាប់ជាមន់ជាទីរោគដែលធ្លាប់ប្រកែខាងជើងឯកបែកខាងរឹងល្ងងដំលឹងប្រឹងចុះញោមតាណាបោះចោលអស់ទៅណាញោមអនុមោទនីអាចីអស់ទៅរោគហ្នឹងណាញោមណាជប់មានរោគហ្នឹងជាពិសេសរោគមួយទៀតគឺរោគទាំងឡាយដែលកើតមានក្នុងរាជកាយរបស់ញាតិញោមហ្នឹងការស្ដាប់ធម៌ហ្នឹងព្រះអង្គសម្ដែងជាមួយព្រះមហាកាសបៈលោកជារោគក្នុងគណៈពេលដែលលោកជាលោកជានៅរោគនឹងភ្លាមញាតិញោមធុដងរបស់លោកអត់បោះចោលទេក្នុងចំណុចទី3របស់លោកនោះគឺតែងតែនិមន្តបណ្ឌបាតជានិច្ចបណ្ឌបាតទៀតញាតិញោមប៉ុន្តែរឿងហ្នឹងវែងទៀតណាស់ស្លេះប៉ុណ្ណឹងចុះណាញោមណាបច្ចៈប៉ុណ្ណឹងបានហើយសូមអនុមោទនីព្រោះការសម្ដែងពធទេសនាអញ្ចឹងសូមអធិស្ឋានពុទ្ធបរិស័ទផងក្រែងលោកការសម្ដែងទៅជាពិសេសអត្ថាធិប្បាយបរិយាយពុជាង្គៈហ្នឹងគឺធរជ្រៅតែអាត្មាសម្ដែងធររៈជួនញាតិញោមនេះដែលមិនសូវចេះធរដើម្បីបានយល់បានដឹងការសម្ដែងមានការខុសឆ្គងជ្រុលជ្រោះដោយចំណុចណាពុំសំគាត់ទឹកប្រទេសទឹកចិត្តប្រគំចាស់ញោមញាតិសូមអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះអាត្មាភាពអ្នកសម្ដែងពធផងនិងសូមប្រគេនបុណ្យកុសលញាតិញោមពុទ្ធបរិស័ទពុំចាស់ទាំងអស់ព្រះអង្គញាតិញោមគ្រប់គ្នាសូមឲ្យជាអ្នកបរិបូរដោយតែទៅនឹងសេចក្តីសុខនិងសម្បូរដោយសមាទិដ្ឋិទីបំផុតនៃជាតិអស់ទៅនឹងអសវៈធរដល់ព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃេបអ្នកសមត្តាធរទេសនាសម្ដែងមកអំពីប្រវត្តិព្រះមហាកាសបៈសន្មតថាសង្ខេបប៉ុណ្ណេះសិនអេវ៉ាំងសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាស្ដាប់ព្រះធរទេសនាជាបន្តទៀតសូមអនុមោទនីព្រមមេចាលោកាធីបតីសហម្បតីកន្តាញ់ចលីអន្ធិវរង្គអាយាចថងសន្តិធសត្តាបងរជ្ជ
ខជាតិទេកាទេសេតុធម្មង អនុកម្មបេមាំងបច្ចាំងសទ្ធម្មភេរិងវិញ្ញាណជាញចក្កាយំសត្វតាញ់ចាប់ពានធាងអង្គពិធម្មនាងចាំមងអាកោតយន្តោយ៉ាងទោសាច់ចាប់ទាំងទាំងបពពោធានិយេបង្រិសាងយ៉ាងម៉ាច់ឆេសូមលោកយាយលោកតាលោកអនុមោស្ដាប់នៅបធរទេសនាសូមលោកអនុមោទានីសូមបានលោកអនុមោទានីទាំងអស់គ្នាសូមអនុមោទានីនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សអ្នកមធោរតនតយស័កខ្ញុំប្រកករណាម្ចាស់សូមលើកកំបងគង់ឯជាលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពូរោគីចេវន្តរាយាចឧបានាចេឧបតវីពុទ្ធហេតិអនុភាវេនៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅទីតោបរង្គតហមង្គតេសិសាមិទីតីអំពីការប្ររូបធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអាភិមនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងៗខ្លួនវេលារាត្រីនេះគឺជារាត្រីយប់ថ្ងៃពុទ្ធដល់កើតខែភក្ត្របុត្រឆ្នាំថោះត្រីស័កពុរសករាជ2555ត្រូវនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងកេយដ្ឋានរបស់ឧបាសិកាសុយលៀងហន់និងអ្នកស្រីចឹមសំបូរស្ថិតនៅក្នុងភូមិតាពេជ្រ
ឃុំក្រាំងយៅស្រុកស្អាងខេត្តកណ្ដាលដោយម្ចាស់ទៀនប្រធានផ្ដាំប៉ុនទាំងឡាយមានឧបាសកសុយលៀងហតនិងអ្នកស្រីជឹមសំបូងឧបាសកជឹមសម្បត្តិនិងអ្នកស្រីកយម្លិះព្រមទាំងបុត្រឧបាសិកាជឹមសុគន្ធព្រមទាំងកូនចៅលោកសុំសីរានិងអ្នកស្រីហ៊ុនសុគន្ធាព្រមទាំងបុត្រលោកមុតរុននិងអ្នកស្រីហ៊ុនសុខាព្រមទាំងបុត្រលោកហ៊ុនថែនិងអ្នកស្រីរឿនភិរិនភិរិតព្រមទាំងបុត្ររឿនភិរិនព្រមទាំងបុត្រលោកហាន់ភីនិងអ្នកស្រីហ៊ុនសុខេងព្រមទាំងបុត្រលោកជុនជានិងអ្នកស្រីហ៊ុនសុកណាព្រមទាំងបុត្រលោកហ៊ុនធឿននិងអ្នកស្រីអលចន្ទធីព្រមទាំងបុត្រយុវជនហ៊ុនថនលោកឈុំធឿននិងអ្នកស្រីហ៊ុនស្រីមុំព្រមទាំងបុត្រយុវជនហ៊ុនប្រជ្រុយព្រមទាំងកូនចៅប្រុសស្រីទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានប្រារព្ធពិធីបុណ្យតក្កណានុពទាននិងចម្រើនព្រះជន្មជូនចំពោះឧបាសិកាពៅប៉ៅដែលមានព្រះជន្មគម្រប់90ឆ្នាំគត់និងខួបគម្រប់3ឆ្នាំមកទេកសាជូនចំពោះលោកតាសុយចឹមម្យ៉ាងដល់វេលាឱកាសនេះម្ចាស់ទៀនប្រធានបុណ្យនឹងបាននិមន្តខ្ញុំកណាអាត្មាភាពដើម្បីសម្ដែងធម៌ទេសនាចែកប្រគេនជូនជាធម្មទានសម្រាប់ពុទ្ធបរិស័ទដែលស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់ពធតាមរយៈរលកធាតុអាកាសហើយនៅក្រាំងយើងហ្នឹងដូចជាមិនសូវបានប្រទេសទេខ្ញុំអាត្មាអត់ដែលជួបទេក្រាំងយើងធ្លាប់ស្ដាប់ដិតយោទេមកដែរប៉ុនមកគ្រប់ផ្ទះទៅមកគ្រប់ផ្ទះតែបើអត់មកគ្រប់ផ្ទះមិនទាន់បានមកតែមកផ្ទាល់តែមកគ្រប់ផ្ទះបានមកប៉ុន្តែមកផ្ទះណាចិត្តល្អដែរទេណាផ្ទះចិត្តអាក្រក់បិទចោលហ្នឹងបានតែផ្ទះណាចិត្តល្អដែរទេអញ្ចឹងឥឡូវនេះកុំឲ្យខាតម៉ោងណាញាតិញោមម្នាក់ឯងសំដែងធေါ်រៀងយូរក្តីឆាប់ក្តីតាមបតីរបស់ស្មារតីហ្នឹងណាហើយម្យ៉ាងទៀតគឺព្រះធម៌ទេសនាអំបញ្ញមិញសំដែងនៅខាងឃុំព្រែកដំបងភូមិសាមគ្គីនោះគឺសំដែងអំពីប្រវត្តិរបស់ព្រះមហាកស្សបៈហើយព្រះមហាកស្សបៈហ្នឹងអត់ទាន់បានសំដែងចប់នៅឡើយឡើងមកបញ្ចប់ប្រវត្តិលោកនៅទីនេះណាញាតិញោមណាដូច្នេះអាត្មានឹងបញ្ជាក់សំដែងជូនប្រវត្តិព្រះមហាកស្សបៈបន្តចាំស្ដាប់ប្រវត្តិលោកតាំងចិត្តបើមិនបានប្រវត្តិដូចលោកមិនបានសន្សំបារមីដូចលោកតែស្ដាប់ហើយលំអោនចិត្តប្រព្រឹត្តអនុមោទនានៅបុណ្យលោកដែលបានប្រព្រឹត្តហើយព្រះមហាកស្សបៈមានបុជន120ព្រះវស្សាញាតិញោមព្រះអង្គមានបុជន120ព្រះវស្សាគុណសម្បត្តិរបស់លោកគឺជាអ្នកដែលបានបង្កើតឡើងនៅគំនិតប្រជុំភិក្ខុសង្ឃធ្វើបឋមសង្គីយនីគុណសម្បត្តិរបស់លោកធំណាស់ញាតិញោម
ដែលអាចប្រជុំឡើងតាក់តែងឡើងមានបតៃបៃដកជុំគ្នាវិន័យបៃដកអភិធម្មបៃដកនិងសុតានបៃដកគុណសម្បត្តិរបស់ព្រះមហាកស្សបៈគឺធំធេងសម្រាប់យើងជាពុទ្ធសាសនិកជនដែលដើរតាមព្រះយុគលបាទរបស់ព្រះដំណៀនវិភាគគឺយើងសិក្សាប្រវត្តិទៅអនិច្ចលោកញាតិញោមអនិច្ចហើយអនុមោទនីបុណ្យលោកត្រង់ដែលថាលោកបំពេញបុណ្យកុសលប្រសើរអស្ចារ្យលោកគឺជាសាវកទី3សាវកទី1ព្រះអញ្ញាកោដញ្ញៈសាវកទី2ព្រះមហាធម្មសេនាបតីសរិបុត្រនិងព្រះមហាមោគលានគឺជាអគ្គសាវកឆ្វេងស្ដាំនឹងគឺទី2សាវកទី3គឺព្រះមហាកស្សបៈនឹងឯងញោមកុំមុខជូរមើលស្ដាប់ធោះសិនមើលណាហ្នឹងហើយព្រះមហាកស្សបៈនឹងគឺជាសាវកទី3តែក្នុងប្រវត្តិរបស់អសិទ្ធិមហាសាវក80ព្រះអង្គព្រះមហាកស្សបៈនៅលេខរៀងទី4រាប់ពីព្រះអញ្ញាកោដញ្ញៈមក1រាប់ពីព្រះធម្មសេនាបតីសរិបុត្រមក2រាប់ពីព្រះមហាមោគលានមក3ដល់ព្រះមហាកស្សបៈនៅថ្ងៃព្រះមហាកស្សបៈនឹងទី4អញ្ចឹងខ្មែរបានសម្ដែងបាញ់មេញត្រង់ចំណុចដែលព្រះមហាកស្សបៈព្រះអង្គទ្រង់អភិជាសម្ដែងនៅខាងខុំព្រែកដំបងបាញ់មេញព្រះអង្គទ្រង់អភិជាព្រះមហាកស្សបៈនឹងពេលដែលព្រះមហាកស្សបៈអភិជាព្រះដំណៀនវិភាព្រះអង្គគង់នៅវត្តវេលវ័នកលន្តកៈនាវីបាសថាននិមន្តទៅសួរសពតុកព្រះមហាកស្សបៈដែលព្រះអង្គគង់នៅបព្វលិគុហាពងមានអភិជាព្រះអង្គសម្ដែងនៅពោជាងគៈ7មានសតិសម្ពោជាងគៈរហូតដល់ឧបេខាពោជាងគៈគឺសម្ដែងចប់ពធធ្វើឲ្យព្រះមហាកស្សបៈជារោគញាតិញោមជារោគពេលដែលលោកជារោគអនុគ្រោះជាទីសណ្ដោះរបស់លោកគឺនិមន្តបណ្ឌបាទត្រង់ដែលថាលោកអនុគ្រោះចំពោះជនក្រីក្រដែលខ្វះបុណ្យញាតិញោមព្រះមហាកស្សបៈនោះណាអនុគ្រោះចំពោះជនក្រីក្រដែលខ្វះបុណ្យក្រលំបាកតោកយ៉ាងហ្នឹងលោកទៅបិណ្ឌផ្ទះហ្នឹងហើយមិនអ្នកក្រហើយមហានទៅបិណ្ឌខ្លាចគេអត់មានអីដាក់ទេណាលោកប្រមាណមើលនៅសត្វដែលលោកទៅទៅចេញរត់សមាបត្តិភ្លាមសត្វនោះមានឧបនិស្ស័យមួយហ្នឹងទៅសណ្ដៅផ្ទះមួយហ្នឹងឲ្យតែអ្នកហ្នឹងមានឧបនិស្ស័យដាក់បាតសំបីនាងលីចិត្តធីតាដាក់លីចក៏បានទៅទេវលោកនាងធីតាមួយទៀតប្រគេនដបៃក្តាំងព្រះមហាកស្សបៈបានទៅទេវលោកលោកនិមន្តចេញបណ្ឌបាទពេលដែលលោកទៅតែងើបពីអពាតដែលបានស្ដាប់ធម៌របស់ព្រះដំណៀនវិភាកទេវតា500នាក់ញាតិញោមនាងទេវធីតាហ្នឹង500នាក់មកសុំដាក់បាទព្រះមហាកស្សបៈសត្វទេវតាគេចង់មកដាក់បាទណាញាតិញោមយើងមនុស្សផងនៅប្របាកដាក់បាទណាញោមណាញោមណាគេនៅឯឋានទេព្តាតម្រាំរាល់លោកបានដាក់បាទណាញាតិញោមសុខចិត្តចុះពីទេព្តាមកដល់មនុស្សដើម្បីដាក់បាទព្រះមហាកស្សបៈប៉ុន្តែតលពេលយើងមនុស្សពេលខ្លះអ្នកខ្លះមិនទាន់ចេះដាក់បាទផងមែនថាយាយយាយស្មានថាក្មេងៗណាខ្លះមិនទាន់ចេះដាក់បាទផងគេបរៀបពីលិចទៅកើតចឹងសួរពីដាក់អាណាមកមុនហ្នឹងដាក់លិចមកមុនឬកើតមកមុនខ្លះទៅគេដាក់បច្រាស់គ្នាទៅគេដេញមកគាត់បច្រាស់គេទៅហើយដាក់បាទលោកដូចគ្នាទាំងមិនយល់នឹងរហូតដល់រឿងកប្លែងគេនិយាយសួរម៉ែគេម៉ែដាក់ប្រមាណម៉ែដាក់ម្នាក់មួយវែកអ្នកមួយវែកខ្ញុំដាក់បាន3អង្គមួយអង្គរត់បាត់ដាក់អំបានម៉ែ
អានឹងចិត្តជារឿងក៏ប្លែកដែរសារអីវាអត់ដឹងតែញាតិញោមអត់ដឹងតែត្រូវដាក់បាតលោកយ៉ាងម៉េចអញ្ចឹងសង្គមបច្ចុប្បន្ននឹងច្រើនណាស់ដែរណាញោមណាណាញោមណាតើផ្អែមហ៎ផ្អែមបានកណាឯងមិនមើលនិយាយត្រង់មើលទៅផ្អែមបានកណាតើផ្អែមរហូតទេហ្នឹងហើយទេវតីដា500អ្នកញាតិញោមចុះពីឋានទេវលោកមកមកដាក់បាតតែព្រះមហាកាសបៈអត់ព្រមដាក់ទេអត់ព្រមឲ្យដាក់ទេព្រោះអីអាត្មាមិនមែនអនុគ្រោះអ្នកទេវតាទាំងអស់នឹងទេណាអាត្មាអនុគ្រោះតែអ្នកក្រីក្រកំសត់ប៉ុណ្ណោះដែលត្រូវអាត្មានឹងសន្តោសប្រពន្ធ័យអ្នកសម្បូរសម្បត្តិទៅហើយហេតុអីអ្នកចង់បានទៀតអ្នកគឺជាអ្នកដែលវិការៈដោយសេចក្តីទឹកទាំងអស់ហេតុអីអ្នកបណ្ដាចង់បានទៀតអាត្មាមិនព្រមទទួលបាយនឹងទេចេញពីនឹងទីផ្ដាទាំងឡាយរត់ទទួលទូសកទេវរាជញាតិញោមតតូសកទេវរាជតាព្រះសម្មាទិទេពដ៏ចម្រើនណាស់ព្រះមហាកាសបៈលោកម្ចាស់មិនព្រមឲ្យខ្ញុំម្ចាស់ទាំងអស់គ្នានឹងដាក់បាតសោះសកទេវរាជមកជាមួយនឹងនាងសុជាតាញាតិញោមស្គាល់នាងសុជាតាមុខម៉េចវិញណែមុខដូចរូបកំនូញោមណាតែគេគូម៉េចមុខអញ្ចឹងហ្នឹងហើយនាងសុជាតានឹងមកជាមួយប៉ានប៉ាននិមិត្តធ្វើតាចាស់មួយទរុនតរាឯនាងសុជាតាក៏និមិត្តធ្វើយាយចាស់មួយដែរនិមិត្តផ្ទះខ្ទមមកកចានឹងឯញាតញោមទរុនតរាក្រមែនតែនទៅបានព្រះមហាកាសបៈនិមន្តកាត់ផ្លូវនឹងមកកន្លែងប៉ាននិមិត្តខ្លួននោះឃើញអាការៈនឹងទៅក៏និមន្តចូលដើមនិមន្តឈប់នៅមុខផ្ទះនឹងដែលព្រះអិនព្រះអិនដែលកំពុងតែនិមិត្តខ្លួននឹងព្រមដាក់បាតញាតញោមដាក់បាតហើយអីហើយសពគ្រប់បានព្រះមហាកាសបៈលោកដឹងតែតែព្រាមនេះមិនមែនមនុស្សធម្មតាហើយនិយាយព្រាមម្នៃនេះក៏មិនមែនមនុស្សធម្មតាទេណាទៅបានបង្ហាញខ្លួនច្បាស់តែខ្ញុំម្ចាស់នោះសកទេវរាជនាងសុជាតាតែខ្ញុំម្ចាស់ហ្នឹងគឺជានាងសុជាតាមហេសីរបស់ព្រះអិនព្រះមហាមោគលានថាហេតុអីបានអ្នកកំពុងតែដណ្ដើមបុណ្យរបស់អ្នកក្រហើយសកទេវរាជតែខ្ញុំព្រះអង្គក្រដែរតាអ្នកញាតិញោមញោមញោមម៉េចប៉ាន់លោកថាខ្ញុំម្ចាស់នឹងក្រដែរតាសកទេវរាជថាអញ្ចឹងថាខ្ញុំម្ចាស់ក្រជាមួយនឹងភរិយាក្រព្រះមហាកាសបៈតាម៉េចមហារីក្ររឿងអីបើសម្បត្តិទឹកនិយាយអំពីភរិយាផ្លូវការ4អ្នកត្រូវផ្លូវការ2កោតកលាស់ញាតិញោមប្អិនញោមញោមតាអើយប្អិនណាប្រពន្ធ2កោតកលាស់ញោមក្រៅផ្លូវការនឹងក្នុងកពីវិជ្ជាបើប្រពន្ធផ្លូវការតែនាងសុជាតានាងសុនន្ទានាងសធម្មានាងសុចត្រាហើយថែមនាងក្រៅទៀតនាងរោហិណីហ្នឹងក្រៅពីហ្នឹង2កោតកលាស់ញាតិញោមប្រពន្ធណា2កោតកលាស់ចឹងយាយយាយប្រាំងធ្វើបន់ទៅប្រពន្ធប្អិនណាយាយណាទៅវិញយាយទីមកផងប្រកែកទៀតមិនប្រពន្ធប្អិនអន់ណោះសិសម្បត្តិទៅបញ្ញុំតើច្រើនពេកហ្នឹង2កោតកលាស់ហ្នឹងហើយយើងមើលប្អិនមួយប្រពន្ធ2កោតកលាស់ហើយតាតាតណាអស់ណាញោមណោះចុះបើយាយយាយទៅ2កោតកលាស់អស់ហើយតាតាទៅសងំគ្នាណាយើងហ្នឹងមិនក៏មិនឃើញទៅអង្គេណាញាតិញោមហើយបបួលគ្នាតណាបែបបបួលគ្នាទៅបដាល់ឡងមិនដឹងបើអញ្ចឹងត្រង់ហ្នឹងហើយដែលថាក្របានតែក្រព្រះមហាកាសបៈតែក្ររឿងអីមហារាជហ្នឹងក
ក្រណាលោកម្ចាស់ហើយសពថ្ងៃនឹងរឹតអំណាចមិនស្មើជាមួយនឹងស្ដេចដតីកាលពីអតីតជាតិទេក្រមែនតែនក្រមួយទៀតក្រស្រីឃ្លៀននឹងប៉ុនមែនតែនអ្នកញាតិញោមញោមស្ដាប់ពាក្យបានត្រង់ហ្នឹងគេស្រីឃ្លៀននឹងប៉ុនហើយចេះញោមយ៉ាងម៉េចដែរតែញោមញោមស្រីឃ្លៀនណាតើស្រីឃ្លៀនស្រីឃ្លៀននឹងប៉ុនកុំរបៀបឆ្អែតប៉ុនណាញាតិញោមពាក្យមួយនិយាយរឿងឆ្អែតប៉ុនឆ្អែតប៉ុនបានន័យថាធ្វើប៉ុនតោលុយសងគេមិនបានតិចបៃកែវបន្តិចបៃចានបន្តិចលឺតែខាតនេះខាតនោះឆ្អែតហើយមកខ្ញុំធ្វើប៉ុនអារឿងជាពាក់គេនឹងឆ្អែតតែហ្មងខ្ញុំណាស់ញោមតើតលពេលលឺអារឿងហ្នឹងឆ្អែតប៉ុនតែមកមិនមែនឆ្អែតរឿងហ្នឹងទេធ្វើឲ្យជាអ្នកស្រីឃ្លៀនដើម្បីបំពេញប៉ុនតើបានប្រសើរបើមិនដូច្នោះទេយោមញោមអត់មានទេនៅតែក្រអញ្ចឹងប្រហែលប្រអិនក្រទៅហើយណាញាតិញោមក្រប៉ុនទៅហើយនឹងព្រះមហាកាសបៈព្រះអង្គអនុគ្រោះចំពោះអ្នកក្រច្រើនអ្នកញោមរហូតដល់ព្រះដំណៀនពភាព្រះអង្គទ្រង់ប្រកាសតែងតាំងព្រះមហាកាសបៈនេះជាអេតតគៈផ្នែកខាងត្រត្រង់នៅធុដងអ្នកញោមអេតតគៈគឺជាតំណែងមួយមិនអាចផ្លាស់ប្ដូរបានតែងតាំងឲ្យដល់អត់បានទេយើងបាទតំណែងត្រឹមមេឃុំមេភូមិមេស្រុកអីយើងអាចដកឲ្យតម្លើងឬតម្លាក់ក៏បានតែព្រះតមានវិភីអត់ទេព្រះអង្គដាក់តែងតាំងគឺអត់អាចដកបានដោយសារអីបុណ្យកុសលដែលគេសន្សំពីអតីតមកត្រូវតែបានអេតតគៈផ្នែកខាងត្រត្រង់នៅធុដងញាតិញោមអើយបានអេតតគៈហើយញោមណាទៅបានភិក្ខុសង្ឃទាំងអស់ញាតិញោមដែលត្រូវជាសាវកខ្លះទៅអស់ទៅនៅអាសវៈធរខ្លះទៀតអាសវៈធរមិនទាន់អស់ខ្លះទៀតនឹងជាមនុស្សដែលត្រាស់ដឹងនៅធរជាន់ខ្ពស់ក៏គិតពិភាក្សាគ្នាតើនេះសំខាន់អ្នកនៅអាសវៈកិលេសច្រើនណាស់ញាតិញោមតើលោកម្ចាស់កាសបៈលោកសន្សំបុណ្យអីណោះបានជាលោកស្រឡាញ់នៅធុដងឲ្យព្រះអង្គតែងតាំងលោកអេតតគៈផ្នែកខាងត្រត្រង់នៅធុដងអញ្ចឹងហេតុអីក៏លោកចូលចិត្តនិមន្តបណ្ឌបាតសង្គ្រោះអ្នកក្រីក្រហេតុអីក៏លោកចូលចិត្តចាំព្រះវសាទៅក្នុងព្រៃនិងលោកចូលចិត្តត្រឹមតែប្រព្រឹត្តនៅសមាធិនៅធុដងជានិច្ចទៅបានព្រះដំណៀនវិភាកព្រះអង្គទ្រង់ជ្រាបឃើញភិក្ខុទាំងឡាយសន្តានាគ្នាព្រះអង្គទ្រង់សួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងតែសន្តានាគ្នារឿងអីហ្នឹងបបិទ្ធព្រះអង្គខ្ញុំព្រះអង្គកំពុងតែលើកនៅរឿងរបស់ព្រះមហាកាសបៈហេតុអីក៏លោកមានបុណ្យកុសលអីច្រើនម្ល៉េះបានមានអេតតគៈដែលព្រះអង្គបានតែងតាំងព្រះដំណៀនវិភាកព្រះអង្គទ្រង់តែងតាំងនោះព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយការតែងតាំងនេះសមហើយសមគួរដល់កម្មដែលគេបានបំពេញមកហើយកម្មយ៉ាងម៉េចទៅព្រះអង្គឥឡូវចាំស្ដាប់តថាគតនឹងលើកឲ្យស្ដាប់ញោមឥឡូវចាំស្ដាប់ព្រះអង្គលោកសំដែងញោមណាតែអាត្មានឹងអាត្មាអ្នកទេសទេព្រះអង្គបរិណិព្វានហើយតែខនឹងព្រះអង្គទ្រង់សំដែងគឺលើកឡើងមកបញ្ជាក់អញ្ចឹងក្នុងកាលអតីតជាតិរបស់ព្រះមហាកាសបៈព្រះមហាកាសបៈនេះឯងកើតក្នុងបជាតិនៃព្រះដំណៀនពភាព្រះអង្គបត្តមុតរៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនា
ជាតិតេកាទេសេតោធម្មង អនុកម្មបេមិងបច្ចាំងសទ្ធម្មភិរិងវិញ្ញាណចាញ់ចក្កាយំសត្វតាញ់ចាប់ពានថាងអង្គពិធម្មនាងចាំម៉ាំងអាកោតយន្តោចាំងតោសាច់ចាប់តាន់ដាំងបាប់ពោធានិយេបង្រិសាងយ៉ាងម៉ាច់ឆេសូមព្រះយេយោតាលោកអនុមោស្ដាប់នៅបធរទេសនាសូមលោកអនុមោទនីសូមបានលោកអនុមោទនីទាំងអស់គ្នាសូមអនុមោទនីនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមធោរតនតិយស័កខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងផងអញ្ជើញគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពូរោគីចេវន្តរាយាចឧបានាចេឧបតវីពុទ្ធហេតិអនុភាវេណដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបង់នៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកប្រតីប្រគំចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបោវាសជាចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្គតហំមង្គេសិសាមិទីតីអំពីការប្ររព្ធធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអាភិមនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះប្រគំចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនពេលរាត្រីនេះគឺជារាត្រីយប់ថ្ងៃពុទ្ធ10កើតខែភក្ត្របុត្រឆ្នាំថោះត្រីស័កពុទ្ធសករាជ2555ត្រូវនៅថ្ងៃទី7ខែកញ្ញាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងកេរដ្ឋានរបស់ឧបាសិកាសុយលៀងហន់និងអ្នកស្រីចឹមសំបូរស្ថិតនៅក្នុងភូមិតាពេជ្រ
ឃុំក្រាំងយៅស្រុកស្អាងខេត្តកណ្ដាលដោយម្ចាស់ទៀនប្រធានផ្ដើមបុណ្យទាំងឡាយមានឧបាសកសុយលៀងហតនិងអ្នកស្រីជឹមសំបូរឧបាសកជឹមសម្បត្តិនិងអ្នកស្រីកយម្លិះព្រមទាំងបុត្រឧបាសិកាជឹមសុគន្ធព្រមទាំងកូនចៅលោកសុំសីរានិងអ្នកស្រីហ៊ុនសុគន្ធាព្រមទាំងបុត្រលោកមុតរុននិងអ្នកស្រីហ៊ុនសុខាព្រមទាំងបុត្រលោកហ៊ុនថានិងអ្នកស្រីរឿនភិរិនភិរិតព្រមទាំងបុត្ររឿនភិរិនព្រមទាំងបុត្រលោកហាន់ភីនិងអ្នកស្រីហ៊ុនសុខេងព្រមទាំងបុត្រលោកជុនជានិងអ្នកស្រីហ៊ុនសុកណាព្រមទាំងបុត្រលោកហ៊ុនធឿននិងអ្នកស្រីអលចន្ទធីព្រមទាំងបុត្រយុវជនហ៊ុនថនលោកឈុំធឿននិងអ្នកស្រីហ៊ុនស្រីមុំព្រមទាំងបុត្រយុវជនហ៊ុនប្រជ្រុយព្រមទាំងកូនចៅប្រុសស្រីទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានប្រារព្ធពិធីបុណ្យតក្កិណានុពទាននិងចម្រើនព្រះជន្មជូនចំពោះឧបាសិកាពៅប៉ៅដែលមានព្រះជន្មគម្រប់90ឆ្នាំគត់និងខួបគម្រប់3ឆ្នាំមកទេកសាជូនចំពោះលោកតាសុយចឹមម្យ៉ាងដោយវេលាឱកាសនេះម្ចាស់ទៀនប្រធានបុណ្យនឹងបាននិមន្តខ្ញុំកណាអាត្មាភាពដើម្បីសម្ដែងធម៌ទេសនាចែកប្រគេនជូនជាធម្មទានសម្រាប់ពុទ្ធបរិស័ទដែលស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់ពធតាមរយៈរលកធាតុអាកាសហើយនៅក្រាំងយើងហ្នឹងដូចជាមិនសូវបានប្រទេសទេខ្ញុំអាត្មាដែរជួបឯងក្រាំងយើងធ្លាប់ស្ដាប់រិតយោឯងមកដែរប៉ិនមកគ្រប់ផ្ទះមកគ្រប់ផ្ទះតែបើអត់មកគ្រប់ផ្ទះមិនទាន់បានមកតែមកផ្ទាល់តែមកគ្រប់ផ្ទះបានមកប៉ិនមកផ្ទះណាចិត្តល្អដែរទេណាផ្ទះចិត្តអាក្រក់បិទចោលហ្នឹងញាតិបានតែផ្ទះណាចិត្តល្អដែរទេអញ្ចឹងឥឡូវនេះកុំឲ្យខាតម៉ោងណាញាតិញោមម្នាក់ឯងសំដែងធေါ်រៀងយូរក្តីឆាប់ក្តីតាមបតីរបស់ស្មារតីហ្នឹងណាហើយម្យ៉ាងទៀតគឺព្រះធម៌ទេសនាអំបញ្ញមិញសំដែងនៅខាងឃុំព្រែកដំបងភូមិសាមគ្គីនោះគឺសំដែងអំពីប្រវត្តិរបស់ព្រះមហាកាសបៈហើយព្រះមហាកាសបៈហ្នឹងអត់ទាន់បានសម្ដែងចប់នៅឡើយឡើងមកបញ្ចប់ប្រវត្តិលោកនៅទីនេះណាញាតិញោមណាដូច្នេះអាត្មានឹងបញ្ជាក់សម្ដែងជូនប្រវត្តិព្រះមហាកាសបៈបន្តចាំស្ដាប់ប្រវត្តិលោកតាំងចិត្តបើមិនបានប្រវត្តិដូចលោកមិនបានសន្សំបារមីដូចលោកតែស្ដាប់ហើយលំអោនចិត្តប្រព្រឹត្តអនុមោទនានៅបុណ្យលោកដែលបានប្រព្រឹត្តហើយព្រះមហាកាសបៈមានបុជន120ព្រះវស្សាញាតិញោមព្រះអង្គមានបុជន120ព្រះវស្សាគុណសម្បត្តិរបស់លោកគឺជាអ្នកដែលបានបង្កើតឡើងនៅគំនិតប្រជុំភិក្ខុសង្ឃធ្វើបឋមសង្គាយនីគុណសម្បត្តិរបស់លោកធំណាស់ញាតិញោមដែលអាចប្រជុំឡើងតាក់តែងឡើងមានបត័យបៃដកជុំគ្នាវិន័យបៃដកអភិធម្មបៃដកនិងសុតានបៃដកគុណសម្បត្តិរបស់ព្រះមហាកស្សបៈគឺធំធេងសម្រាប់យើងជា
ពុទ្ធសាសនិកជនដែលដើរតាមព្រះយុគលបាទរបស់ព្រះដ៏មានពុទ្ធគឺយើងសិក្សាប្រវត្តិទៅអនិតលោកញាតិញោមអនិតហើយអនុមោទនីបុណ្យលោកត្រង់ដែលថាលោកបំពេញបុណ្យកុសលប្រសើរអស្ចារ្យលោកគឺជាសាវកទី3សាវកទី1ព្រះអញ្ញាកោដញ្ញៈសាវកទី2ព្រះមហាធម្មសេនាបតីសរិបុត្រនិងព្រះមហាមោគលានគឺជាអគ្គសាវកឆ្វេងស្ដាំនឹងគឺទី2សាវកទី3គឺព្រះមហាកស្សបៈនឹងឯងញោមកុំមុខជូរមើលស្ដាប់ធោះសិនមើលណាហ្នឹងហើយព្រះមហាកស្សបៈនឹងគឺជាសាវកទី3តែក្នុងប្រវត្តិរបស់អសិទ្ធិមហាសាវក80ព្រះអង្គព្រះមហាកស្សបៈនៅលេខរៀងទី4រាប់ពីព្រះអញ្ញាកោដញ្ញៈមក1រាប់ពីព្រះធម្មសេនាបតីសរិបុត្រមក2រាប់ពីព្រះមហាមោគលានមក3ដល់ព្រះមហាកស្សបៈនៅថ្ងៃព្រះមហាកស្សបៈនឹងទី4អញ្ចឹងស្មាបានសម្ដែងបញ្ញមិញត្រង់ចំណុចដែលព្រះមហាកស្សបៈព្រះអង្គទ្រង់អភិជនសម្ដែងនៅខាងខុំព្រែកដំបងបាញ់មិញព្រះអង្គទ្រង់អភិជនព្រះមហាកស្សបៈនឹងពេលដែលព្រះមហាកស្សបៈអភិជនព្រះដ៏មានពុទ្ធព្រះអង្គគង់នៅវត្តវេលវ័នកលន្តកៈនាវីបាសខាននិមន្តទៅសួរសពតុកព្រះមហាកស្សបៈដែលព្រះអង្គគង់នៅបព្វលិកុហាពងមានអភិជនព្រះអង្គសម្ដែងនៅពោជាងគៈ7មានសតិសម្ពុជាងគៈរហូតដល់ឧបេខាពុជាងគៈគឺសំដែងចប់កថាធ្វើឲ្យព្រះមហាកស្សបៈជារោគញាតិញោមជារោគពេលដែលលោកជារោគអនុគ្រោះជាទីសណ្ដោះរបស់លោកគឺនិមន្តបណ្ឌបាទត្រង់ដែលថាលោកអនុគ្រោះចំពោះជនក្រីក្រដែលខ្វះបុណ្យញាតិញោមព្រះមហាកស្សបៈនោះណាអនុគ្រោះចំពោះជនក្រីក្រដែលខ្វះបុណ្យក្រលំបាកតោកយ៉ាងហ្នឹងលោកទៅបិណ្ឌផ្ទះហ្នឹងហើយមិនអ្នកក្រហើយមហានទៅបិណ្ឌខ្លាចគេអត់មានអីដាក់ទេណាលោកប្រមាលមើលនៅសត្វដែលលោកទៅទៅចេញនៅរត់សមាបត្តិភ្លាមសត្វនោះមានឧបនិស្ស័យមួយហ្នឹងទៅសណ្ដៅផ្ទះមួយហ្នឹងឲ្យតែអ្នកហ្នឹងមានឧបនិស្ស័យដាក់បាទសំបីនាងលីចិត្តធីតាដាក់លីចក៏បានទៅទេវលោកនាងធីតាមួយទៀតប្រគេនដបៃក្តាំងព្រះមហាកស្សបៈបានទៅទេវលោកលោកនិមន្តចេញបណ្ឌបាទពេលដែលលោកទៅតែងើបពីអភិទ្ធដែលបានស្ដាប់ធម៌របស់ព្រះដ៏មានពុទ្ធទេវតា500នាក់ញាតិញោមនាងទេវធីតាហ្នឹង500នាក់មកសុំដាក់បាទព្រះមហាកស្សបៈសត្វទេវតាគេចង់មកដាក់បាទតែញាតិញោមយើងមនុស្សផងនៅប្របាកដាក់បាទណាញោមណាញោមណាគេនៅឯឋានទេព្តាតម្រាំរាល់លោកបានដាក់បាទណាញាតិញោមសុខចិត្តចុះពីទេព្តាមកដល់មនុស្សដើម្បីដាក់បាទព្រះមហាកស្សបៈប៉ុន្តែតើពេលយើងមនុស្សពេលខ្លះអ្នកខ្លះមិនទាន់ចេះដាក់បាទផងមែនថាយាយយាយស្មានថាក្មេងៗហ្នឹងណាខ្លះមិនទាន់ចេះដាក់បាទផងគេបរៀបពីលិចទៅកើតចឹងសួរពីដាក់ណាមកមុនហ្នឹងដាក់លិចមកមុនឬកើតមកមុនខ្លះទៅគេដាក់បច្រាស់គ្នាទៅគេដេញមកគាត់បច្រាស់គេទៅហើយដាក់បាទលោកដូចគ្នាទាំងមិនយល់នឹងរហូតដល់រឿងកប្លែងគេនិយាយសួរម៉ែគេម៉ែដាក់ប្រមាណម៉ែដាក់ម្នាក់មួយវែកអ្នកមួយវែកខ្ញុំដាក់បានតែ3អង្គមួយអង្គរត់បាត់ដាក់អំបានម៉ែហ្នឹងចិត្តជារឿងកប្លែងដោយសារអីវាអត់ដឹងតែញាតិញោមអត់ដឹងតែត្រូវដាក់បាទលោកយ៉ាងម៉េចអញ្ចឹងសង្គមបច្ចុប្បន្នហ្នឹងច្រើនណាស់ដែរណាញោមណាញោមណា
ទៅផ្អែមហ៎ផ្អែមបានកណាមិនមើលនិយាយត្រង់មើលទៅផ្អែមបានកណាទៅផ្អែមរហូតតែហ្នឹងហើយទេវតីដា500អ្នកញាតិញោមចុះពីឋានទេវលោកមកមកដាក់បាទតែព្រះមហាកាសបៈអត់ព្រមដាក់ទេអត់ព្រមឲ្យដាក់ទេព្រោះអីអាត្មាមិនមែនអនុគ្រោះអ្នកទេវតាទាំងអស់ហ្នឹងទេណាអាត្មាអនុគ្រោះតែអ្នកក្រីក្រកំសត់ប៉ុណ្ណោះដែលត្រូវអាត្មាហ្នឹងសន្តោសប្រពន្ធ័យអ្នកសម្បូរសម្បត្តិទៅហើយហេតុអីអ្នកចង់បានទៀតអ្នកគឺជាអ្នកដែលវិការៈដោយសេចក្តីទឹកទាំងអស់ហេតុអីអ្នកបន្តាចង់បានទៀតតែអាត្មាមិនព្រមទទួលបាយហ្នឹងទេចេញពីហ្នឹងទីផ្ដាទាំងឡាយរត់ទទួលទូសកៈទេវរាជណាញាតិទទួលសកៈទេវរាជថាព្រះសម្មាទិទេពដ៏ចម្រើនណាស់ព្រះមហាកាសបៈលោកម្ចាស់មិនព្រមឲ្យខ្ញុំម្ចាស់ទាំងអស់គ្នានឹងដាក់បាតសោះសកៈទេវរាជមកជាមួយនឹងនាងសុជាតាញាតិញោមស្គាល់នាងសុជាតាមុខម៉េចវិញណែមុខដូចរូបកំនូហ្នឹងញោមណាតែគេគូម៉េចមុខអញ្ចឹងហ្នឹងឯងនាងសុជាតាហ្នឹងមកជាមួយប៉ិនប៉ិននិមិត្តធ្វើតាចាស់មួយទរុនតរាឯនាងសុជាតាក៏និមិត្តធ្វើជាចាស់មួយដែរនិមិត្តផ្ទះខ្ទមមកកាចាហ្នឹងឯងញាតិញោមទរុនតរាក្រមែនតែនទៅបានព្រះមហាកាសបៈនិមន្តកាត់ផ្លូវហ្នឹងមកកន្លែងប៉ិននិមិត្តខ្លួនហ៎ឃើញអាការៈហ្នឹងទៅក៏និមន្តចូលដើមនិមន្តឈប់នៅមុខផ្ទះហ្នឹងដែលព្រះអិនព្រះអិនដែលកំពុងតែនិមិត្តខ្លួនហ្នឹងក្រុមដាក់បាតញាតិញោមដាក់បាតហើយអីហើយសពគ្រប់បានព្រះមហាកាសបៈលោកដឹងតែតែព្រាមនេះមិនមែនមនុស្សធម្មតាហើយនិយាយព្រាមម្លៃនេះក៏មិនមែនមនុស្សធម្មតាទេណាទៅបានបង្ហាញខ្លួនច្បាស់ថាខ្ញុំម្ចាស់នោះសកៈទេវរាជនាងសុជាតាថាខ្ញុំម្ចាស់ហ្នឹងគឺជានាងសុជាតាមហេសីរបស់ព្រះអិនព្រះមហាមោគលានថាហេតុអីបានអ្នកកំពុងតែដណ្ដើមបុណ្យរបស់អ្នកក្រហើយសកៈទេវរាជថាខ្ញុំព្រះអង្គក្រដែរតាអ្នកញាតិញោមញោមញោមឯងប៉ាន់លោកថាខ្ញុំម្ចាស់នឹងក្រដែរតាសកៈទេវរាជថាអញ្ចឹងថាខ្ញុំម្ចាស់ក្រជាមួយនឹងភរិយាក្រព្រះមហាកាសបៈថាម៉េចមហារីក្ររឿងអីបើសម្បត្តិទឹកនិយាយអំពីភរិយាផ្លូវការ4អ្នកត្រូវផ្លូវការ2កោតកលាស់ញាតិញោមប្អិនញោមញោមតាអើយប្អិនណាប្រពន្ធ2កោតកលាស់ញោមត្រូវផ្លូវការនឹងក្នុងកពីវជាបើប្រពន្ធផ្លូវការតែនាងសុជាតានាងសុនន្ទានាងសធម្មានាងសុចត្រាហើយថែមនាងក្រៅទៀតនាងរោហិណីហ្នឹងក្រៅពីហ្នឹង2កោតកលាស់ញាតិញោមប្រពន្ធណាទីកោតកលាស់អញ្ចឹងយាយយាយប្រឹងធ្វើបន់ទៅប្រពន្ធប៉ិនណាយាយណាទៅវិញយាយទីមិនផងប៉កែទៀតមិនប្រពន្ធប៉ិនអន់ណោះសើសម្បត្តិទៅបែញោមតើច្រើនពេកហ្នឹង2កោតកលាស់ហ្នឹងហើយយើងមើលប៉ិនមួយប្រពន្ធ2កោតកលាស់ហើយតាតណាអស់ណាញោមណាចុះបើយាយយាយទៅ2កោតកលាស់អស់ហើយតាទៅសងំទៀតណាយើងហ្នឹងមិនក៏មិនឃើញទៅគេណាញាតិញោមហើយបបួលគ្នាតណាបែបបបួលគ្នាទៅបដាល់ឡងហ្នឹងបើអញ្ចឹងត្រង់ហ្នឹងហើយដែលថាក្របានតែក្រព្រះមហាកាសបៈតែក្ររឿងអីមហារាជហ្នឹងក្រណាលោកម្ចាស់ហើយសប្តាហ៍ថ្ងៃហ្នឹងរឹតអំណាចមិនស្មើជាមួយនៅស្ដេចដតីកាលពីអតីតជាតិទេក្រមែនតែនក្រមួយទៀតក្រស្រីក្លៀននឹងបុនមែនតែន
អ្នកញាតិញោមឯងញោមស្ដាប់ពាក្យបានត្រង់ហ្នឹងគេស្រែកឃ្លាននឹងបន់ហើយចេះញោមយ៉ាងម៉េចដែរណាញោមញោមស្រែកឃ្លានណាអើស្រែកឃ្លានស្រែកឃ្លាននឹងបន់កុំរបៀបឆ្អែតបន់ណាញាតិញោមពាក្យមួយនិយាយរឿងឆ្អែតបន់ឆ្អែតបន់បានន័យតែធ្វើបន់ទៅលុយសងគេមិនបានតិចបែកកែវបន្តិចបែកចានបន្តិចលឺតែខាតនេះខាតនោះឆ្អែតហើយមកខ្ញុំធ្វើបន់អារឿងជាពាក់គេនឹងឆ្អែតតែហ្មងខ្ញុំណាស់ញោមដល់តលពេលលឺអារឿងហ្នឹងឆ្អែតបន់ហ្មងមិនមែនឆ្អែតរឿងហ្នឹងទេធ្វើឲ្យជាអ្នកស្រីឃ្លានដើម្បីបំពេញបន់តើបានប្រសើរបើមិនដូច្នោះទេយោមញោមអត់មានទេនៅតែក្រអញ្ចឹងប្រហែលប្រអិនក្រទៅហើយណាញាតិញោមក្របន់ទៅហើយនឹងព្រះមហាកាសបៈព្រះអង្គអនុគ្រោះចំពោះអ្នកក្រច្រើនអ្នកញោមរហូតដល់ព្រះដើមមានពភិព្រះអង្គទ្រង់ប្រកាសតែងតាំងព្រះមហាកាសបៈនេះជាអេតតគៈផ្នែកខាងត្រត្រង់នៅធុដងអ្នកញោមអេតតគៈគឺជាតំណែងមួយមិនអាចផ្លាស់ប្ដូរបានតែងតាំងឲ្យដកអត់បានទេយើងបើតំណែងត្រឹមមេឃុំមេភូមិមេស្រុកអីយើងអាចដកឲ្យតម្លើងឬតម្លាក់ក៏បានតែព្រះដើមមានពភិអត់ទេរងដាក់តែងតាំងគឺអត់អាចដកបានដោយសារអីបុណ្យកុសលដែលគេសន្សំពីអតីតមកត្រូវតែបានអេតតកៈផ្នែកខាងត្រត្រង់នៅធុដងញាតិញោមអើយបានអេតតកៈឯងញោមណាទៅបានភិក្ខុសង្ឃទាំងអស់ញាតិញោមដែលត្រូវជាសាវកខ្លះទៅអស់ទៅនៅអាសវៈធខ្លះទៀតអាសវៈធមិនទាន់អស់ខ្លះទៀតនឹងជាមនុស្សដែលត្រាស់ដឹងនៅធជាន់ខ្ពស់ក៏គិតពិភាក្សាគ្នាតើនៅសំខាន់អ្នកនៅអាសវៈកិលេសច្រើនណាស់ញាតិញោមតើលោកម្ចាស់កាសបៈលោកសន្សំបុណ្យអីណាបានជាលោកឆ្លាញ់នៅធុដងហើយព្រះអង្គតែងតាំងលោកអេតតគៈផ្នែកខាងត្រត្រង់នៅធុដងអញ្ចឹងហេតុអីក៏លោកចូលចិត្តនិមន្តបណ្ឌបាតសង្គ្រោះអ្នកក្រីក្រហេតុអីក៏លោកចូលចិត្តចាំព្រះវសាតែក្នុងព្រៃនឹងលោកចូលចិត្តត្រឹមតែប្រព្រឹត្តនៅសមាធិនៅធុដងជានិច្ចតើបានព្រះដើមមានវិភាកព្រះអង្គទ្រង់ជ្រាបឃើញភិក្ខុទាំងឡាយសន្តានាគ្នាព្រះអង្គទ្រង់សួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបើពិតព្រះអង្គខ្ញុំព្រះអង្គកំពុងតែលើកនៅរឿងរបស់ព្រះមហាកាសបៈហេតុអីក៏លោកមានបុណ្យកុសលអីច្រើនម្ល៉េះបានមានអេតតកៈដែលព្រះអង្គបានតែងតាំងព្រះដើមមានវិភាកព្រះអង្គទ្រង់តែងតាំងនោះព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយការតែងតាំងនេះសមហើយសមគួរដល់កម្មដែលគេបានបំពេញមកហើយកម្មយ៉ាងម៉េចទៅព្រះអង្គឥឡូវចាំស្ដាប់តថាគតនឹងលើកឲ្យស្ដាប់ញោមឥឡូវចាំស្ដាប់ព្រះអង្គលោកសំដែងញោមណាតែអាត្មានឹងអាត្មាអ្នកទេសទេព្រះអង្គបរិណិព្វានហើយតែធរនឹងព្រះអង្គទ្រង់សំដែងគឺលើកឡើងមកបជាអញ្ចឹងក្នុងកាលអតីតជាតិរបស់ព្រះមហាកាសបៈព្រះមហាកាសបៈនេះឯងកើតក្នុងបជាតិនៃព្រះដើមមានពភិព្រះអង្គបតមុតសរៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីទាំងមិនយល់នឹងរហូតដល់រឿងកប្លែងគេនិយាយសួរម៉ែគេម៉ែដាក់ប្រមាណម៉ែដាក់ម្នាក់មួយវែកអ្នកមួយវែកខ្ញុំដាក់បានតែ3អង្គមួយអង្គរត់បាត់ដាក់អំបានម៉ែហ្នឹងចិត្តជារឿងកប្លែងដោយសារអីវាអត់ដឹង
តែញាតិញោមអត់ដឹងតែត្រូវដាក់បាតលោកយ៉ាងម៉េចអញ្ចឹងសង្គមបច្ចុប្បន្ននឹងច្រើនណាស់ដែរណាញោមណាណាញោមណាតើផ្អែមហ៎ផ្អែមបានកណាម៉េចមើលនិយាយត្រង់មើលទៅផ្អែមបានកណាតើផ្អែមរហូតតែហ្នឹងហើយទេវតីដា500អ្នកញាតិញោមចុះពីឋានទេវលោកមកមកដាក់បាតតែព្រះមហាកាសបៈអត់ព្រមដាក់ទេអត់ព្រមឲ្យដាក់ទេព្រោះអីអាត្មាមិនមែនអនុគ្រោះអ្នកទេវតាទាំងអស់នឹងទេណាអាត្មាអនុគ្រោះតែអ្នកក្រីក្រកំសត់ប៉ុណ្ណោះដែលត្រូវអាត្មានឹងសន្តោសប្រពន័យអ្នកសម្បូរសម្បត្តិទៅហើយហេតុអីអ្នកចង់បានទៀតអ្នកគឺជាអ្នកដែលវិការៈដោយសេចក្តីទឹកទាំងអស់ហេតុអីអ្នកបណ្ដាចង់បានទៀតតែអាត្មាមិនព្រមទទួលបាយនឹងទេចេញពីនឹងទេវតាទាំងឡាយរត់ទទួលទូសកៈទេវរាជណាញាតិតតូសកៈទេវរាជតាព្រះសម្មាទិទេពដ៏ចម្រើនណៃព្រះមហាកាសបៈលោកម្ចាស់មិនព្រមឲ្យខ្ញុំម្ចាស់ទាំងអស់គ្នានឹងដាក់បាតសោះសកៈទេវរាជមកជាមួយនឹងនាងសុជាតាញាតិញោមស្គាល់នាងសុជាតាមុខម៉េចវិញណែមុខដូចរូបកំនូញោមណាតែគេគូម៉េចមុខអញ្ចឹងហ្នឹងហើយនាងសុជាតាហ្នឹងមកជាមួយប៉ិនប៉ិននិមិត្តធ្វើតាចាស់មួយទរុនតរាឯនាងសុជាតាប៉ិននិមិត្តធ្វើយាយចាស់មួយដែរនិមិត្តផ្ទះខ្ទមមកកាចានឹងឯញាតិញោមទរុនតរាក្រមែនតែនទៅបានព្រះមហាកាសបៈនិមន្តកាត់ផ្លូវហ្នឹងមកកន្លែងប៉ិននិមិត្តខ្លួនណោះឃើញអាការៈហ្នឹងទៅក៏និមន្តចូលដើមនិមន្តឈប់នៅមុខផ្ទះហ្នឹងដែលប្រិនព្រះអិនដែលកំពុងតែនិមិត្តខ្លួនហ្នឹងព្រមដាក់បាតញាតិញោមដាក់បាតហើយអីហើយសពគ្រប់បានព្រះមហាកាសបៈលោកដឹងតែតាព្រាមនេះមិនមែនមនុស្សធម្មតាហើយនិយាយព្រាមម្លៃនេះក៏មិនមែនមនុស្សធម្មតាទេណាទៅបានបង្ហាញខ្លួនច្បាស់តែខ្ញុំម្ចាស់នោះសកៈទេវរាជនាងសុជាតាដែលខ្ញុំម្ចាស់ហ្នឹងគឺជានាងសុជាតាមហេសីរបស់ព្រះអិនព្រះមហាមោគលានថាហេតុអីបានអ្នកកំពុងតែដណ្ដើមបុណ្យរបស់អ្នកក្រហើយសកៈទេវរាជតែខ្ញុំព្រះអង្គក្រដែរតាអ្នកញាតិញោមញោមញោមម៉ែប៉ាន់ប៉ាន់លោកថាខ្ញុំម្ចាស់នឹងក្រដែរតាសកៈទេវរាជថាអញ្ចឹងថាខ្ញុំម្ចាស់ក្រជាមួយនឹងភរិយាក្រព្រះមហាកាសបៈតាម៉េចមហារីក្ររឿងអីបើសម្បត្តិទឹកនិយាយអំពីភរិយាផ្លូវការ4អ្នកក្រៅផ្លូវការ2កោតកលាស់ញាតិញោមប្អូនញោមញោមតាអើយប្អូនណាប្រពន្ធ2កោតកលាស់ញោមក្រៅផ្លូវការនឹងក្នុងកពីវជ្ជៈបើប្រពន្ធផ្លូវការតែនាងសុជាតានាងសុនន្ទានាងសធម្មានាងសចិត្រាហើយថែមនាងក្រៅទៀតនាងរោហិណីហ្នឹងក្រៅពីនឹង2កោតកលាស់ញាតិញោមប្រពន្ធណាទីកោតកលាស់អញ្ចឹងយាយយាយប្រឹងធ្វើបន់ទៅប្រពន្ធប៉ិនណាយាយណាទៅវិញយាយពីមិនខំប៉កែកទៀតមិនប្រពន្ធប៉ិនអន់ណោះសើសម្បត្តិទឹកបែញោមតើច្រើនពេកហ្នឹងពីកោតកលាស់ហ្នឹងហើយយើងមើលប៉ិនមួយប្រពន្ធពីកោតកលាស់ហើយតាតាតណាអស់ណាញោមណោះចាំបើយាយយាយទៅពីកោតកលាស់អស់ហើយតាតាទៅសងំគៀនណាយើងហ្នឹងមិនក៏មិនឃើញទៅអង្គេណាញាតិញោមហើយបបួលគ្នាតណាបែបបបួលគ្នាទៅបដាល់ឡងមិនដឹងបើអញ្ចឹងត្រង់ហ្នឹងហើយដែលថាក្របានដាក់ក្រព្រះមហាកាសបៈដាក់ក្ររឿងអីមហារាជហ្នឹង
ក្រណាលោកម្ចាស់ហើយសប្តាហ៍ថ្ងៃនឹងរឹតអំណាចមិនស្មើជាមួយនៅស្ដេចដតីកាលពីអតីតជាតិទេក្រមែនតែនក្រមួយទៀតក្រស្រីឃ្លាននឹងប៉ុនមែនតែនអ្នកញាតិញោមឯងញោមស្ដាប់ពាក្យបានត្រង់ហ្នឹងគេស្រីឃ្លាននឹងប៉ុនហើយចេះញោមយ៉ាងម៉េចដែរណាញោមស្រីឃ្លានណាតើស្រីឃ្លាននឹងប៉ុនកុំរបៀបឆ្អែតប៉ុនណាញាតិញោមពាក្យមួយនិយាយរឿងឆ្អែតប៉ុនឆ្អែតប៉ុនបានន័យថាធ្វើប៉ុនទៅលុយសងគេមិនបានតិចបៃកែវបន្តិចបៃចានបន្តិចលឺតែខាតនេះខាតនោះឆ្អែតហើយមកខ្ញុំធ្វើប៉ុនអារឿងជាពាក់គេនឹងឆ្អែតតែហ្មងខ្ញុំណាញោមណាតលពេលលឺអារឿងហ្នឹងឆ្អែតប៉ុនហ្មងមិនមែនឆ្អែតរឿងហ្នឹងទេធ្វើឲ្យជាអ្នកស្រីឃ្លានដើម្បីបំពេញប៉ុនតើបានប្រសើរបើមិនដូច្នោះទេយោមញោមអត់មានទេនៅតែក្រអញ្ចឹងប្រហែលប្រអិនក្រទៅហើយញាតិញោមក្រប៉ុនទៅហើយនឹងព្រះមហាកាសបៈព្រះអង្គអនុគ្រោះចំពោះអ្នកក្រច្រើនញាតិញោមរហូតដល់ព្រះដំណានពភិព្រះអង្គទ្រង់ប្រកាសតែងតាំងព្រះមហាកាសបៈនេះជាឯតតគៈផ្នែកខាងត្រត្រង់នៅធុដងញាតិញោមឯតតគៈគឺជាតំណែងមួយមិនអាចផ្លាស់ប្ដូរបានតែងតាំងឲ្យដកអត់បានទេយើងបាទតំណែងត្រឹមមេឃុំមេភូមិមេស្រុកអីយើងអាចដកឲ្យតម្លើងឬទម្លាក់ក៏បានតែព្រះដំណានរភីអត់ទេព្រះអង្គដាក់តែងតាំងគឺអត់អាចដកបានដោយសារអីបុណ្យកុសលដែលគេសន្សំពីអតីតមកត្រូវតែបានឯតតគៈផ្នែកខាងត្រត្រង់នៅធុដងញាតិញោមអើយបានឯតតគៈឯងញោមណាទៅបានភិក្ខុសង្ឃទាំងអស់ញាតិញោមដែលត្រូវជាសាវកខ្លះទៅអស់ទៅនៅអាសវៈធខ្លះទៀតអាសវៈធមិនទាន់អស់ខ្លះទៀតនឹងជាមនុស្សដែលត្រាស់ដឹងនៅធជាន់ខ្ពស់ក៏គិតពិភាក្សាគ្នាតើនៅសំខាន់អ្នកនៅអាសវៈកិលេសច្រើនណាស់ញាតិញោមតើលោកម្ចាស់កាសបៈលោកសន្សំបុណ្យអីណោះបានជាលោកឆ្លាញ់នៅធុដងហើយព្រះអង្គតែងតាំងលោកឯតតគៈផ្នែកខាងត្រត្រង់នៅធុដងអញ្ចឹងហេតុអីក៏លោកចូលចិត្តនិមន្តបណ្ឌបាតសង្គ្រោះអ្នកក្រីក្រហេតុអីក៏លោកចូលចិត្តចាំព្រះវស្សាតែក្នុងព្រៃនឹងលោកចូលចិត្តត្រឹមតែប្រព្រឹត្តនៅសមាធិនៅធុដងជានិច្ចតើបានព្រះដំណានវិភាកព្រះអង្គទ្រង់ជ្រាបឃើញភិក្ខុទាំងឡាយសន្តានាគ្នាព្រះអង្គទ្រង់សួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងតែសន្តានាគ្នារឿងអីហ្នឹងបបិទ្ធព្រះអង្គខ្ញុំព្រះអង្គកំពុងតែលើកនៅរឿងរបស់ព្រះមហាកាសបៈហេតុអីក៏លោកមានបុណ្យកុសលអីច្រើនម្ល៉េះបានមានឯតតគៈដែលព្រះអង្គបានតែងតាំងព្រះដំណានវិភាកព្រះអង្គទ្រង់តែងតាំងនោះព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយការតែងតាំងនេះសមហើយសមគួរដល់កម្មដែលគេបានបំពេញមកហើយកម្មយ៉ាងម៉េចទៅព្រះអង្គឥឡូវចាំស្ដាប់តថាគតនឹងលើកឲ្យស្ដាប់ញោមឥឡូវចាំស្ដាប់ព្រះអង្គលោកសំដែងញោមណាតែអាត្មានឹងអាត្មាអ្នកទេសទេព្រះអង្គបរិណិព្វានហើយតែខនឹងព្រះអង្គទ្រង់សំដែងគឺលើកឡើងមកបញ្ជាក់អញ្ចឹងក្នុងកាលអតីតជាតិរបស់ព្រះមហាកាសបៈព្រះមហាកាសបៈនេះឯងកើតក្នុងបជាតិនៃព្រះដំណានពភិព្រះអង្គបតមុត្រៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីតោលុយសងគេមិនបាន
តិចបៃកែវបន្តិចបៃចានបន្តិចលឺតែខាតនេះខាតនោះឆ្អែតហើយមកខ្ញុំធ្វើបន់អារឿងជាពាក់គេនោះឆ្អែតតែហ្មងខ្ញុំណាស់ញោមណាតោះពេលលឺអារឿងហ្នឹងឆ្អែតបន់ហ្មងមិនមែនឆ្អែតរឿងហ្នឹងទេធ្វើឲ្យជាអ្នកស្រេកឃ្លានដើម្បីបំពេញបន់តើបានប្រសើរបើមិនដូច្នោះទេយោមញោមអត់មានទេនៅតែក្រអញ្ចឹងប្រហែលប្រអិនក្រទៅហើយណាញាតិញោមក្របន់ទៅហើយនឹងព្រះមហាកាសបៈព្រះអង្គអនុគ្រោះចំពោះអ្នកក្រច្រើនអ្នកញោមរហូតដល់ព្រះដើមមានពភព្រះអង្គទ្រង់ប្រកាសតែងតាំងព្រះមហាកាសបៈនេះជាអេតតគៈផ្នែកខាងត្រត្រង់នៅធុដងអ្នកញោមអេតតគៈគឺជាតំណែងមួយមិនអាចផ្លាស់ប្ដូរបានតែងតាំងឲ្យដកអត់បានទេយើងបើតំណែងត្រឹមមេឃុំមេភូមិមេស្រុកអីយើងអាចដកឲ្យតម្លើងឬតម្លាក់ក៏បានតែព្រះដើមមានពភអត់ទេព្រះអង្គដាក់តែងតាំងគឺអត់អាចដកបានដោយសារអីបុណ្យកុសលដែលគេសន្សំពីអតីតមកត្រូវតែបានអេតតគៈផ្នែកខាងត្រត្រង់នៅធុដងញាតិញោមអើយបានអេតតគៈឯងញោមណាទៅបានភិក្ខុសង្ឃទាំងអស់ញាតិញោមតែត្រូវជាសាវកខ្លះទៅអស់ទៅនៅអាសវៈធម៌ខ្លះទៀតអាសវៈធម៌មិនទាន់អស់ខ្លះទៀតនឹងជាមនុស្សដែលត្រាស់ដឹងនៅធម៌ជាន់ខ្ពស់ក៏គិតពិភាក្សាគ្នាតើនៅសំខាន់អ្នកនៅអាសវៈកិលេសច្រើនណាស់ញាតិញោមតើលោកម្ចាស់កាសបៈលោកសន្សំបុណ្យអីណាបានជាលោកឆ្លាញ់នៅធុដងហើយព្រះអង្គតែងតាំងលោកអេតតគៈផ្នែកខាងត្រត្រង់នៅធុដងអញ្ចឹងហេតុអីក៏លោកចូលចិត្តនិមន្តបណ្ឌបាតសង្គ្រោះអ្នកក្រីក្រហេតុអីក៏លោកចូលចិត្តចាំព្រះវស្សាតែក្នុងព្រៃនឹងលោកចូលចិត្តត្រឹមតែប្រព្រឹត្តនៅសមាធិនៅធុដងជានិច្ចតើបានព្រះដើមមានវិភាកព្រះអង្គទ្រង់ជ្រាបឃើញភិក្ខុទាំងឡាយសន្តានគ្នាព្រះអង្គទ្រង់សួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបបិទ្ធព្រះអង្គខ្ញុំព្រះអង្គកំពុងតែលើកនៅរឿងរបស់ព្រះមហាកាសបៈហេតុអីក៏លោកមានបុណ្យកុសលអីច្រើនម្ល៉េះបានមានអេតតគៈដែលព្រះអង្គបានតែងតាំងព្រះដើមមានវិភាកព្រះអង្គទ្រង់តែងតាំងនោះព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយការតែងតាំងនេះសមហើយសមគួរដល់កម្មដែលគេបានបំពេញមកហើយកម្មយ៉ាងម៉េចទៅព្រះអង្គឥឡូវចាំស្ដាប់តថាគតនឹងលើកឲ្យស្ដាប់ញោមឥឡូវចាំស្ដាប់ព្រះអង្គលោកសំដែងញោមណាតែអាត្មានឹងអាត្មាអ្នកទេសទេព្រះអង្គបរិណិព្វានហើយតែខនឹងព្រះអង្គទ្រង់សំដែងគឺលើកឡើងមកបញ្ជាក់អញ្ចឹងក្នុងកាលអតីតជាតិរបស់ព្រះមហាកាសបៈព្រះមហាកាសបៈនេះឯងកើតក្នុងបជាតិនៃព្រះដើមមានពភព្រះអង្គបតមុតរៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីក្នុងព្រៃនឹងលោកចូលចិត្តត្រឹមតែប្រព្រឹត្តនៅសមាធិនៅធុដងជានិច្ចតើបានព្រះដើមមានពភព្រះអង្គទ្រង់ជ្រាបឃើញភិក្ខុទាំងឡាយសន្តានគ្នាព្រះអង្គទ្រង់សួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបបិទ្ធព្រះអង្គខ្ញុំព្រះអង្គកំពុងតែលើកនៅរឿងរបស់ព្រះមហាកាសបៈហេតុអីក៏លោកមានបុណ្យកុសលអីច្រើនម្ល៉េះបានមានអេតតគៈដែលព្រះអង្គបានតែងតាំងព្រះដើមមានវិភាកព្រះអង្គទ្រង់តែងតាំងនោះព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយការតែងតាំងនេះ
សំហើយសំគោះដល់កម្មដែលគេបានបំពេញមកហើយកម្មយ៉ាងម៉េចទៅព្រះអង្គឥឡូវចាំស្ដាប់តថាគតនឹងលើកឲ្យស្ដាប់ញោមឥឡូវចាំស្ដាប់ព្រះអង្គលោកសំដែងញោមណាតែអាត្មានឹងអាត្មាអ្នកទេសទេព្រះអង្គបរិណិព្វានហើយតែខនឹងព្រះអង្គទ្រង់សំដែងគឺលើកឡើងមកបជាអញ្ចឹងក្នុងកាលអតីតជាតិរបស់ព្រះមហាកាសបៈព្រះមហាកាសបៈនេះឯងកើតក្នុងបជាតិនៃព្រះដ៏មានពុទ្ធព្រះអង្គបតមុត្តរៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីញោមឥឡូវចាំស្ដាប់ព្រះអង្គលោកសំដែងញោមណាតែអាត្មានឹងអាត្មាអ្នកទេសទេព្រះអង្គបរិណិព្វានហើយតែខនឹងព្រះអង្គទ្រង់សំដែងគឺលើកឡើងមកបជាអញ្ចឹងក្នុងកាលអតីតជាតិរបស់ព្រះមហាកាសបៈព្រះមហាកាសបៈនេះឯងកើតក្នុងបជាតិនៃព្រះដ៏មានពុទ្ធព្រះអង្គបតមុត្តរៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីក្នុងបជាតិនៃព្រះដ៏មានពុទ្ធព្រះអង្គបតមុត្តរៈលោកទ្រង់ត្រាស់ដឹងឡើងក្នុងលោកសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីរងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីទៀតសូមអនុមោទនីនី